មានอะไรទៅ អ្នកប្រុសលោកម្ចាស់ចង់រៀបចំការប្រជុំម្ចាស់ពីហ៊ុនធំគាត់ថានៅនាងធំបាត់ខ្លួន2ឆ្នាំតំណែងតកូលហ្វូត្រូវតែឲ្យអ្នកប្រុសជាអ្នកបន្ត យើងបដូរកៅរួចនិយាយគ្នានៅបន្ទប់សភៅទៅ មែនមែនពួនរួចហើយមកចាំអើឥឡូវឡើង អ្នកប្រុសស្រីម្នាក់នេះគ្រប់គ្នារួចហើយមានជំងឺឆ្លងអ្វីទាំងអស់អ្នកប្រុសនៅជាមួយនេះគ្មានបញ្ហាអ្វីទេប៉ុន្តែអ្នកប្រុសត្រូវតែប្រុងប្រយ័ត្ន ចេញមកហើយខ្លាចបាត់នេះហើយនៅតែមកជួយ តែអត់ទេលោកជាអ្នកមានគុណមែនមែនអត់ខ្លាចទេ ពិតជាមនុស្សគុណអ្វីក៏នាងអាចធ្វើបានដែរ មែនមែនស្ដាប់អកអ្វីក៏ធ្វើបាន ពិតមែនអ្វីក៏បានដែរអញមកពេលខ្ញុំគេងបានទេបងស្រីពីពេលនេះទៅខ្ញុំជាបងប្រុសពូជីជាតិនេះជាបងស្រីខ្ញុំពូជីបាត់ អ្នកប្រុសកន្លែងជួបគ្នាខ្លួននេះមានមនុស្សគ្រប់ប្រភេទអ្នកខ្លះឈួតអ្នកខ្លះឡប់សតិលោកមិនគួរមកទីនេះទេ ថ្ងៃនេះជាថ្ងៃបងស្រីយើងស្លាប់ទុកជីវិតឲ្យឯងចុះ នាងបាបគ្រួសារសឹងរត់មិនរួចទេ សាក់សឹងធ្វើពុកម៉ែខ្ញុំស្លាប់ប្រាឈាមរបស់ខ្ញុំជាបាច់ឆឹងសិងទៀតពេលនេះចង់សម្រាប់ខ្ញុំមិនមែនជារឿងងាយស្រួលទេលែងក៏ប្រមិនសប្បាយមិនមែនជប់លេងហើយអូយមែនមែនចង់ឲ្យតែដាក់ប៉ុនមក មិនចង់ស្លាប់ឆាប់ថយចេញទៅ រត់ស្លាប់ ហើយកុំកុំសម្រាប់ខ្ញុំកុំសម្រាប់ខ្ញុំ បងស្រី កុំសម្រាប់ខ្ញុំកុំសម្រាប់ខ្ញុំ បងស្រីចាំមើលខ្ញុំកាយាណា អ្នកប្រុសអ្នកនេះខំបានស្លាប់ក្នុងគ្រោះថ្នាក់ចរាចរណ៍ហើយម្នាក់នេះគឺជាមនុស្សឈួតទេនាងមិនមែនជាបងស្រីរបស់លោកទេ យកនេះទៅជាមួយយើង យកទៅ ខ្ញុំស្មានអត់ខុសមែនគេពិតជាអាចយកខ្ញុំចេញពីទីនេះគ្រួសារសឹងត្រឡប់មកវិញហើយគេយកខ្ញុំមកជំនួសបងស្រីគេได้ស្លាប់បាត់មិនដឹងថាគេវិកលចរិតឬក៏គេនឹករលឹកទេ អ្នកប្រុសអ្នកប្រុស មានอะไรទៅ អ្នកប្រុសលោកម្ចាស់ចង់រៀបចំការប្រជុំម្ចាស់ពីហ៊ុនធំគាត់ថានៅនាងធំបាត់ខ្លួន2ឆ្នាំតំណែងតកូលហ្វូត្រូវតែឲ្យអ្នកប្រុសជាអ្នកបន្ត យើងបដូរកៅរួចនិយាយគ្នានៅបន្ទប់សភៅទៅ ឱកាសល្អស្នើឲ្យគេចង់ទី2អាចារ្យគឺជាគោលដៅរបស់សឹងឈិញអាចារ្យគេចង់ឲ្យខ្ញុំជំនួសបងស្រីគេណាខ្ញុំគួរប្រើប្រាស់សាវតានេះមើលទៅខ្ញុំមិនគួរប្រញាប់ចាក់ចេញពីទីនេះទេ មិនស្មានថាពូធានឲ្យពូជំនាញបន្តเป็นគ្រួសារពូកុំប្រុសលួចម្នាក់ម្នាក់ក៏ហ៊ានសម័យចង់បានរបស់ថ្មយើងទុកឲ្យបងស្រីបងស្រី អ្នកប្រុសសិទ្ធិបន្តវិញគ្រួសារហ្វូគិតតាមលំដាប់ចាស់ក្មេងពេលនេះនាងធំមិនដឹងថាស្លាប់ឬក៏រស់ហ្វូជីមីងក៏បានខ្លាចជាអ្នកបន្តវិញទី1 ឯងថាបើថ្ងៃណាមួយបងស្រីមានជីវិតឈរនៅការប្រជុំពួកគេនឹងមានប្រតិកម្មបែបណា នៃរបស់អ្នកប្រុសគឺ ស្រីដែលយកមកពីកន្លែងជន់ពីខ្លួនក្រៅពីគោះក្បាលមិនល្អអ្វីផ្សេងទៀតសុទ្ធតែធម្មតាដូច្នេះពីពេលនេះតទៅនាងគឺជាពូជីងវ៉ាន់ នេះទៅពីត្រៃអ្នកប្រុសទោះបីជានាងដូចជានាងធំបែបប៉ុន្តែច្រឹកនឹងការជួយចិត្តមនុស្សគ្នា ឯងទៅផ្ដាំតាមបែបនោះឲ្យបង្រៀនទម្លាប់របស់បងស្រីដល់ស្រីម្នាក់នោះទៅបីថ្ងៃក្រោយយើងនឹងនាំនាងទៅប្រជុំម្ចាស់ពាក្យហ៊ុនដោយផ្ទាល់បាទណានេះមកជួយ មិនងងឹតហើយមិនមែនមកវិញផ្លូវហើយ សូមទោសផងអ្នកប្រុសមិននេះខ្ញុំរវល់បន្តិចខ្ញុំនឹងនាំអ្នកនាងទៅងូតទឹកឥឡូវនេះ ចាំបន្តិច ចុះនោះហើយសឹងឈិញលំដាប់គោលដៅនាងគឺជាជំហានទី1ដែលខ្ញុំសងសឹកគ្រួសារសឹង ខ្ញុំជួយនាងឡើងទៅ ជំនួយការឋានអ្នកប្រុសយកចិត្តទុកដាក់នឹងស្រីម្នាក់នេះដូចជាជ្រុលពេកហើយ ម៉ែដល់ពីថ្ងៃនេះទៅនាងគឺជានាងធំហ្វូជីងវ៉ាន់នេះគ្រាន់តែជាការតាក់ទងរវាងប្អូនប្រុសនិងបងស្រីតែប៉ុណ្ណោះមីងយល់ហើយនៅ ល្អល្អ ត្រូវមីងត្រូវតែបង្រៀនពីទម្លាប់របស់នាងធំដល់គេ ចាចា ខ្ញុំកំព្រាអាយុ10ឆ្នាំត្រូវបានគ្រួសារសឹងចិញ្ចឹមខ្ញុំទុកគេដូចជាសាច់ញាតិតែបដមកវិញជាការបោកប្រាស់ម្ដងហើយម្ដងទៀត លទ្ធផលស្រុកគ្នានាងសឹងឈីមានសង្ឃឹមហើយ ប៉ាម៉ាក់មិនមានឈិញចេះទៅអ្នកណាជាប៉ាម៉ាក់នាងនាងគិតថាពួកយើងចិញ្ចឹមនាងតែស្មោះអញ្ចឹងហ៎មកដល់ពេលនេះយើងនិយាយប្រាប់នាងតាមត្រង់ចុះប៉ាម៉ាក់នាងត្រូវពួកយើងដិតស្លាប់តាំងពីយូរហើយអ្នកក៏បង្កក់ខ្ញុំអ្នកក៏ខ្ញុំប៉ាប៉ាលែងត្រូវការមិនមានហើយមែនទេ បងឈាមនាងល្អរួចបោះចោលទៅកន្លែងជួបគេខ្លួន បងស្រីអត់ទេសាម៉ាពេលនេះនាងគាត់ទៅយល់ហើយនាងរត់ដើម្បីព្យាបាលខ្ញុំពេលនេះស្លាប់ហើយទៅធ្វើជាបលឹងតែតោនៅកន្លែងជន់ខ្លួនខ្លួនឯងចុះណា គ្រួសារសឹងខ្ញុំនឹងពួកឯងចូលទៅខាងរត់ទាំងអស់គ្នាគុំនឹងឈាមត្រូវសងតែឈាមប៉ាម៉ាក់ពេលនេះខ្ញុំចិត្តសងសឹកជិតប៉ានិងម៉ាក់បានហើយ តានេះឡំឬក៏ឡប់ខ្លៃខ្លៃតានេះឡំឬក៏ឡប់ខ្លៃខ្លៃ មានមានមិនឡប់ទេមានមានឆ្លាតណាស់អាយៀនបងបង្រៀនមានមានផងល្អទេ បដូរសម្លៀកបំពាក់ហើយត្រឡប់ទៅនេះ សក់បាច់ជំពាក់ហើយបងចាំតិចណាមានមានស្រែកចេញមានមានធ្វើបានមានមានឆ្លាតទេ ខ្ញុំប្រាប់នាងពីមុនធ្លាប់មានមនុស្សស្រីតាក់ទាញខ្ញុំបែបនេះនិយាយមកនេះចង់បានស្អីទៅ អាយៀនឈឺអាយៀនឈឺអាយៀន បងបងមិនគួររងជំនួសខ្ញុំទេ គ្មានប្រយោជន៍ទេមានអ្នកចង់ធ្វើបាបពួកយើងការពារគ្រួសារហ្វូជំនួសបងកម្លាំងជនភៀសខ្លួនត្រូវតែត្រូវតែទៅអាយៀនពួកយើងថ្ងៃក្រោយគឺជាសសរទ្រូងរបស់គ្រួសារហ្វូអាយៀនបាក់បាក់ចិត្តខ្លាំងអញយំចេញមកអាយៀនបងស្រីឈឺណាស់អាយៀនបងស្រីអញខឹងណាស់មកដូចជាបងស្រីគេគឺមានប្រយោជន៍ណាស់មកតែខ្ញុំត្រូវសម្អាតជាអ្នកនាងធំគ្រួសារហ្វូឲ្យបានល្អហើយ ពូជី អ្នកនាងវ៉ាន់គឺប្រើសាវតារបស់នាងរំលាយគ្រួសារសឹងម្ដងមួយម្ដងមួយ ម៉ាក់ម៉ាក់ត្រូវជួយខ្ញុំ ចិត្តខ្លាចជាអ្នកស្រីហ្វូហើយនៅញញញាប់បែបនេះនិយាយមកចោះមានរឿងអី ខ្ញុំគិតថាសើមាននៅរត់ មក ទេ ដល់ពេលនេះហើយយើងនិយាយតាមត្រង់ចុះប៉ាម៉ាក់នាងត្រូវបានពួកយើងដិតស្លាប់តាំងពីយូរហើយ មិនអាចទេមនុស្សទាំងអស់ចូលទៅដល់កន្លែងជនភៀសខ្លួនសុទ្ធតែរស់មិនបានមួយឆ្នាំនាងមិនអាចនៅរស់ទៅ តែពីថ្ងៃនេះខ្ញុំយល់សោកគ្នារហូតខ្ញុំក៏ឲ្យមនុស្សទៅស៊ើបដំណឹងនៅកន្លែងជនភៀសខ្លួនដែរដំណឹងគឺម្នាក់នោះបានស្លាប់បាត់ហើយ បានហើយពេលនេះអ្វីដែលសំខាន់គឺមង្គលការរបស់កូននិងអាជៀនមកឲ្យគេធ្វើឈុតរៀបការឲ្យកូនប្រមាណសម្រាប់តែទៀតនាំកូនទៅមើល សាមីននេះស្លាប់បែបនេះល្អបំផុតមិនចឹងខ្ញុំមិនលើកលែងឲ្យនាងទេអ្នកប្រុសមិនស្មានថានាងស្លៀកពាក់របស់អាវអ្នកនាងធំសមខ្លួនបែបនេះ បើបដូររួចហើយមានឆាប់ទៅញ៉ាំបាត់ អូអូបាយរបស់ខ្ញុំ អាជៀនខោអាវនេះស្លៀកយ៉ាងម៉េចខ្ញុំអត់ចេញ បាយខ្លួនទៅ អ្នកប្រុសលោកណាននេះសិនញ៉ាំបាយថ្ងៃត្រង់ញ៉ាំរួចហើយត្រឡប់មកក្រុមហ៊ុនបើកការប្រជុំ សឹងឈិងរក្សាពេលវេលាល្អចុងក្រោយរបស់នាងនឹងកូនទៅដល់នាងចោះ ម៉ែដល់បានថ្ងៃនេះយកបន្តិចទៀតខ្ញុំត្រឡប់មកវិញម៉ែដល់នៅផ្ទះបរិយាគេបានដល់ទៅបើសិនជាមានរឿងអីម៉ែជុំនៅទីនេះទៅ ចា ឱកាសល្អមកហើយ នៅផ្ទះត្រូវស្ដាប់បង្គាប់ណាមិនចឹងខ្ញុំនៅកាន់ម្រាមដៃដ៏ស្អាតរបស់នាងកាត់ចង់ទាំងបោះ គួរស្ដាយខ្ញុំស្អប់បំផុតពីការស្ដាប់បង្គាប់ លោកថោពូចិញ្ចៀនយប់នេះគឺចង់បើកអង្គប្រជុំបន្ទាន់ មើលទៅជាញៀនត្រៀមលក្ខណៈបន្តិចទេ ទៅលោកគេត្រៀមលក្ខណៈវាយ៉ាងម៉េចនេះជាវិន័យដែលគ្រួសារនេះបានកំណត់មកកាលពីឆ្នាំនោះយើងរៀបការចូលអោនក្បាលប្រទេសខ្លួនហឺមិនស្រួលទេទើបចាំដល់តកូលនេះខ្លាយទៅជាតកូលពូមនុស្សស្មានថានាងបានរត់យកចេញបានពូជាអ្នកបន្តវិញ រឿងរបស់បងស្រីកុំនិយាយទៀតអី ល្អល្អល្អមិននិយាយទេពូចេញបានស្លាប់បាត់ហើយថ្ងៃក្រោយឯងជាអ្នកបន្តវិញទីមួយគ្រួសារពូតកូលពូនេះគឺជារបស់ឪពុកកូនយើងពីរនាក់ហើយ ចេះតែពឹងផ្អែកតែមនុស្សស្រីប៉ុន្តែពេលនេះមានប្រយោជន៍បន្តិចដែរយ៉ាងហោចណាស់ខាងស្អែកជាញៀនបងប្រុសខ្ញុំមានទឹកមុខបែបណា 5ម៉ោងទៀតមិនដល់ហ្វាំងដឹងខ្លួនហើយខ្ញុំត្រូវប្រញាប់ទៅហើយប្រញាប់មកវិញ ចិញ្ចៀនខែក្រោយកន្លែងរៀបការខ្ញុំចង់កាក់នៅពីមានកន្លែងចាំមិនដែរ ធ្វើតាមនេះចូលចិត្តចាស់ យប់នេះពួកយើង ញ៉ាំតាមស្រួលក្រុមហ៊ុនមានការសុំទៅប្រជុំខ្ញុំទឹកលុយសិន ត្រូវតែភ្ជាប់ពាក្យជាមួយហ្វូចិញ្ចៀនឲ្យបានឆាប់អ្នកនាងនេះជាបង្ហាញចុងក្រោយដែលអ្នកនាងកំ ខ្ញុំ ង មិនបានកំងទេសំលេងនេះសាមីនមិនអាចទេសាមីនបានស្លាប់យូរហើយមិនមែនខ្ញុំតែងតែយល់សោកឃើញសាមីនស្រីចដៃនោះត្រូវឆាប់រកនាងឲ្យឃើញចម្លែកណាស់ឬមួយខ្ញុំស្ដាប់ច្រឡំអ្នកណា បាយគ្នាយូរហើយសឹងឆេង សាមីនខ្មោច នាងខ្លាចខ្ញុំហ៎ដំបងឡើងពេលប៉ាម៉ាក់នាងយកខ្ញុំមកចិញ្ចឹមគាត់ថាពួកយើងជាគ្រួសារតែមួយនាងថាខ្ញុំថាបងស្រីទៀត បងស្រីបងនៅរូបពោះតែដើម្បីព្យាបាលខ្ញុំកុំស្នាប់ខ្ញុំអីកុំស្នាប់ខ្ញុំអីបើប៉ាម៉ាក់នាងទាំងនោះជប់នាងធ្វើថ្នាំមិនជប់នាងទៅកន្លែងជប់ពេលខ្លួនសុទ្ធតែជាកំណត់តាមខ្ញុំមិនតែខ្ញុំទេកុំស្នាប់ខ្ញុំអីទៅដល់ពួកគាត់ទៅដល់ពួកគាត់ទៅ នាងកតញ្ញូមែនគួរឲ្យស្ដាយពេលនេះមានតែនាងម្នាក់ឯងចាប់តាមពីនាងមុនគេមានរឿងអីយ៉ាងម៉េចហើយមានរឿងអី សាមី កូនកំពុងនិយាយពីអី សាមីមកវិញ មានមានគេស្លាប់យូរហើយ អត់ទេម៉ាក់សាមីបាត់ជាត្រឡប់មកវិញមែនអត់មិននាងខ្ញុំនៅទីនេះនាងចង់សម្រាប់ខ្ញុំ កូនកុំគិតច្រើនទៀតនាងនៅរស់ធ្វើអីមិនបានហើយចុះនាងស្លាប់ហើយមកធ្វើអីបានគាត់ទៅយកស្អាតក្រក់ធ្វើឲ្យកូនខ្លាចបែបនេះមិនអាចខ្លាចជាលោកស្រីហ្វូបាន ម៉ាក់ពិតជាមិនបានយល់សប្តិទេ បានហើយណាកុំគិតច្រើនអីខាងស្អែកនេះប៉ាកូនគ្រប់ត្រអាយានដណ្ដើមសិទ្ធិបន្តវេនគ្រួសារហ្វូក្នុងការប្រជុំភាគហ៊ុនកូនត្រូវតែពង្រឹងស្មារតីណាហ៎យ៉ាងហ្នឹង កញ្ចក់ម៉ាក់សាមីពិតជាត្រឡប់មកនាងមកសងសឹកមែនម៉ាក់ យ៉ាងម៉េចឆាប់បែបនេះក៏ទទួលមិនបានហើយថ្ងៃខាងមុខមានរឿងដែលឈឺចាប់ជាងនេះរងចាំគឺអាយានមកវិញឆាប់យ៉ាងនេះឯងចប់ហើយគេចុះទៅបច្ចុប្បន្នថាខ្ញុំអត់នៅ ម៉ែដល់បងម៉ែដល់បងម៉ែដល់ឯណានេះធំ អត់អ្នកនាងអ្នកនាងគួរតែនៅខាងលើ គួរតែសូមឲ្យមនុស្សម្នាក់ក៏មិនបានល្អដែរ អាយានមកវិញហើយឯង បងស្រី អាយានខ្ញុំចេះដឹងពីណូហែង នេះគ្រាន់តែមនុស្សឡប់ម្នាក់មិនអាចទៅជាមួយបងស្រីបានទេ គេគាត់អត់មានសង្ស័យអ្វីលើខ្ញុំ ម៉ែដល់បងនេះជាលទ្ធផលដែលអ្នករៀនគេបីថ្ងៃ អ្នកប្រុសសូមទុកឱកាសខ្ញុំម្ដងទៅ មែនមែនចូលចិត្តម៉ែដោះហ្វាងបង្រៀន ថ្ងៃក្រោយខ្ញុំនឹងរៀនខ្លួនឯងថ្ងៃក្រោយខ្ញុំនឹងរៀនខ្លួនឯង អ្នកនៅចំកណ្ដាលគឺពូធានជាពុករបស់ខ្ញុំអ្នកនៅខាងស្ដាំគឺជាកូនប្រុសលុយលាក់របស់ពូធានពូជីមីងនៅខាងឆ្វេងគឺជាបងប្រុសបង្កើតរបស់នាងមនុស្សនោះក៏ជាខ្ញុំពូជីនយិន អើហ្វូជីន នៅចំកណ្ដាលគឺជានាងពូជីនវ៉ាន់ ជីនមានមនុស្សចង់ធ្វើបាបពួកយើងកាប់ពីគ្រួសារហ្វូជំនួសបងតែចាំកាប់ពីគ្រួសារហ្វូឲ្យបានល្អ ចាំហើយនឹង ចាំហើយ tôi chỉ được con mình ngày này នឹងមានផ្នែកជាច្រើនសម្រាប់មើលនាងបើនាងហ៊ានមកចេញកំហុសណាមួយអ្វីដែលរងចាំនាងមានតែស្លាប់គ្មានផ្លូវរត់ទេតែយើងការប្រជុំចិត្តចាប់ដើមហើយ សិនឈិនមនុស្សប្រសាសិនប្រើសារបណ្ដាអ្នកនាងធំគ្រួសារហ្វូជំនួសពួកឯងទៅពីការតាមសងសឹកនៅផ្លូវការ ម៉ាក់ក្នុងចិត្តខ្ញុំដូចជាមិនស្ងប់សោះ មកឲ្យគេទៅស៊ើបហើយមានមានទៅដល់កន្លែងជំពាខ្លួនតែប្រហែលថ្ងៃក៏ស្លាប់បាត់ទៅ ចាំមកសាមិញវិញនោះ ម៉ាក់និយាយគ្រូមើលហើយកូនកុំខ្វល់អីឈិងឈិងរបស់ម៉ាក់ធ្វើជាប្រនាងតូចដ៏សែនស្អាតទៅបានហើយថ្ងៃនេះកូនគឺជាតួឯកនៅក្នុងការប្រជុំត្រូវធ្វើឲ្យបានល្អបំផុតណាស់ដឹងទី ខ្ញុំឲ្យហ្វូចិនយិនសំឡងដាក់ភ្នែក ពេលដែលត្រូវនិយាយនាងទៅចាំអស់ហើយ ចាំចាំអស់ហើយ ចាំហើយនៅកាន់ពេលធ្វើនាងចាំដល់ដល់គ្នាថានាងមិនមែនជាពូជីបានពិតប្រាកដទេ ទេទេមានមានផ្លាច់ភ្លេច ពូជីបានពិតប្រាកដមិនហៅខ្លួនឯងថាមានទេបើមានលើកក្រោយភ្លើងនេះនឹងដុតលើនាង ពិតជាមនុស្សវិកលចរិតមែន ប្រធានពូមកហើយប្រធានពូ កាយនោះគឺជាអ្នកនាងធំគ្រួសារហ្វូដែលបាត់ខ្លួនពីឆ្នាំនោះមែន ខ្លាចថានាងស្លាប់ពីឆ្នាំមុនហើយចុះហេតុអីពេលនេះនៅទីនេះ ចិនយិនសមីនហ្វូចិនវ៉ាន់នាងមិនមែនសមីនទេក្នុងលោកនេះមិនស្មានថាមានមនុស្សដូចគ្នាពីរនាក់បែបនេះ មើលទៅតែក្នុងគ្រួសារពូក្រាប់ចាក់ទៀតហើយនៅទាំងអស់គ្នាកូនត្រូវខ្ញុំពូជីវ៉ាន់បានស្លាប់តាំងពី2ឆ្នាំតាមពីនៃគ្រួសារពូជីមីងគឺជាអ្នកបន្តវេនទី1របស់គ្រួសារពូដូច្នេះពីពេលនេះទៅត្រកូលពូត្រូវគ្រប់គ្រងទាំងស្រុងដោយកូនច្បងពូជីមីង ថ្ងៃក្រោយសូមអ្នកទាំងអស់គ្នាជួយណែនាំផង គ្រួសារពូសាងឡើងដោយដៃរបស់ខ្ញុំមិនអាចឲ្យកូនលុយលាក់ដូចជាឯងនេះសម័យយកបានជីជីកូនច្បងបន្តវេនគឺជាវិន័យដែលគ្រួសារម្ដាយឯងកំណត់មកបងត្រីឯងស្លាប់បាត់ទៅហើយបងប្រុសឯងគឺច្បាស់ជាមានសិទ្ធិបន្តហើយមិនក៏ខ្ញុំមិនដឹងថាខ្ញុំមានបងប្រុសមួយអញ្ចឹង ជីនយៀននិយាយនេះគឺសមហេតុផលខ្ញុំមើលទៅរឿងនេះគួរតែគិតឲ្យបានវែងឆ្ងាយ បាទដូច្នេះសូមអ្នកទាំងអស់គ្នាលើកដៃបង្ហាញយល់ព្រមពូជីមីងបន្តវេនត្រកូលពូសូមលើកដៃឃើញហើយទៅបើឯងមិនសុខចិត្តឲ្យបងស្រីឯងមកបញ្ជូនសពទៅបញ្ជូនសពលំបាកពេកទេហ្នឹងបើចឹងសូមលោកនិយាយជាមួយគាត់ដល់ទាន់ទេ អ្នកនាងធំគ្រួសារហ្វូមិនបាច់ជួយសៀមម្ល៉េះ ខ្ញុំហ្វូជីវ៉ាន់ក្នុងនាមជាអ្នកកាន់កាប់ក្រុមហ៊ុនត្រកូលហ្វូសពប្រកាសតំណាងប្រធានក្រុមហ៊ុនត្រកូលហ្វូប្រកបឲ្យបងប្រុសខ្ញុំហ្វូជីងយិនជាអ្នករ៉ាប់រងតំណាងប្រធានក្រុមហ៊ុនត្រកូលហ្វូប្រកបឲ្យហ្វូជីងយិនជាអ្នករ៉ាប់រង នៅមាននរណាគេសង្ស័យទេ ជីនយៀនកុំភ្លេចបាច់នេះយើងចង់មើលបងស្រីប៉ុណ្ណាបងស្រីបាត់ខ្លួន2ឆ្នាំខ្ញុំនឹងបាន មានរស់នៅឡើយ សង្ឃឹមថាលើកក្រោយឯងនឹងមានស្នាល្អបាច់ណែជីនយៀនណានេះជាបងស្រីរបស់លោកអ្នកនាងធំអ្នកនាងធំថ្ងៃក្រោយសង្ឃឹមថាអ្នកនាងមើលថែគ្រួសារសិនបានល្អណាស់ លោកបងខ្ញុំចង់ទៅផ្ទះសំបត្តិអស់លេងខ្ញុំទេអើយ ពួកឯងថ្ងៃស្អែកនាំទៅពេទ្យពួកកូនខ្ញុំឲ្យឈឹងឈឹង ប៉ាកំពុងធ្វើអីនោះ ប៉ាសូមណែនាំតិចណាម្នាក់នេះគឺជាអ្នកនាងធំគ្រួសារហ្វូបងស្រីរបស់ជីនយៀនហ្វូជីងវ៉ាន់ស្វាគមន៍អ្នកនាងធំភ្លាមទៅទៅឲ្យលឿនណែជីងជីង បងស្រីចិនវ៉ាន់សួស្តី អ្នកនាងសឹងសួស្តី ដល់ពេលហើយគ្មានរឿងទេពូយើងត្រឡប់ទៅវិញ អើនេះជីងយៀនណាបើលោកនឹងជីងជីងជាប់ទៅហើយអញ្ចឹងនាំជីងយៀនទៅផ្ទះលោកចុះណាពួកលោកមានសិទ្ធិស្មើនឹងគ្នាដែរ តាមចិត្ត ល្អ អ្នកនាងសឹងជួបគ្នាផ្ទះត្រកូលហ្វូសឹងឈិងមកដល់ផ្ទះត្រកូលហ្វូគឺជាជំហានទី1ដែលយើងចង់មកឋាននរក ប៉ានេះគឺជាសមីនវ៉ាន់ណាមិនក៏ប៉ាថាជាហ្វូចិនវ៉ាន់ មិនមករបស់ឯងទៅបើគេជាសឹងមានហ្វូជីងជីនអាចនឹងមិនដឹងទេណែណែប៉ាប្រាប់ឯងណាហ្វូជីងជីនបានអង្គុយលើតំណែងប្រធានក្រុមហ៊ុនត្រកូលហ្វូហើយម្ដងនេះណាទៅផ្ទះគេធ្វើទៅមួយទៅបានហើយគឺអង្គខ្លាចជាបាយតែយល់ហើយឬនៅនឹងអើយល់ទេ នាងស្គាល់ស៊ីឈិងដែរ មានមានអត់ស្គាល់ផង មិនស្គាល់និយាយជាមួយនាងច្រើនបែបនេះធ្វើអីទេនាងខ្លាចតែការយកពេលពេក អាខ្ញុំខ្ញុំខុសហើយអ្នកនាងសឹងល្អគុណខ្ញុំចូលចិត្ត ចូលចិត្តសមានខ្ញុំប្រាប់នាងណានាងជាមនុស្សស្រីរបស់ខ្ញុំគ្មានសិទ្ធិចូលចិត្តអ្នកដទៃទេលើកក្រោយមិនលើកឡើងឲ្យទេ អ្នកនាងសឹងអ្នកប្រុសឲ្យខ្ញុំមកទទួលអ្នកនាងទៅបន្ទប់សម្រាប់ម៉េចដល់វ៉ាន់ទំនាក់ទំនងចិនចិនរបស់ស្រីគេល្អបែបនេះរហូតមកមែនទេអឺតើហើយអ្នកប្រុសមានបងស្រីតែម្នាក់នេះអ្នកនាងសឹងពួកយើងចូលទៅហ្វូចិនចិនជុំនេះខ្ញុំត្រូវយកលោកឲ្យបាន ម្ដងនេះឯងទៅផ្ទះគេដើម្បីរឿងមួយប៉ុណ្ណោះគឺអង្គឆៅឲ្យខ្លាចទៅជាបាយឆ្អិន កណ្ដាលអត់រៀបបែបនេះណាស់លេបចាំនោះបងចិនវ៉ាន់ជប់ចាំនេះហើយមិនបានច្បងនៅបន្តសម្រាប់ទៀត ឆាណូអីអូយ គ្មានបានការសូមឲ្យនាងកំដរក៏មិនបានសាមីនគ្រូសរសើរនាងថាមានតែកុសលនិងប្រឹងប្រែងនាងមានចេតនាមែនទេ តែអត់ទេ ចុះហេតុអីសូមឲ្យបញ្ជូនលោកក៏លេងមិនបានល្អសូមឲ្យតែពិបាកក៏អាចបានដែរនេះគឺសាមីន អ្នកណាជាសឹងមានខ្ញុំអត់ស្គាល់ទេមកមកលេងមកអត់ទេលឿនឡើងលេងមកអត់ទេឲ្យខ្ញុំបានស្ដាប់ផង នាងសឹងចាំមិនទៅហើយអ្នកនាងសឹងចាំមិនទៅហើយចេយិនមិនខ្មាញ់ បើនាងនៅកលីសោនខ្ញុំនឹងជួននាងទៅវិញ ចេយិនក៏បាត់មែនគឺខ្ញុំខំខ្ញុំលេងឆាណូអ្នកនាងសឹងខ្ញុំនៅជាន់ក្រោមឃើញអ្នកនាងចូលមកបន្ទប់ដល់ខ្លួនឯងទេខ្មាញ់ អាយិនអ្នកនាងសឹងយ៉ាងម៉េចហើយ ម៉ែដល់បានជួននាងសឹងទៅសម្រាប់ចុះ ចាខ្មាញ់ មិនមិនទៅធ្វើ មិនមែនកំពុងតែកេងអាយិនកេងជាមួយទេ នាងស្ដាប់ចូលសុំនិយាយទេមើលទៅនាងឡប់មិនខ្លាំងទេ ឬមកគេដឹងហើយ ចេយិនបងចេញបានសុំទោសពីម្សិលមិញរំខានអ្នកទាំងអស់នេះហើយ មិនអីទេអ្នកនាងសឹងអូយ ម៉ាស៊ីនអត់សក់នេះខ្ញុំទិញថ្មីមកនាងស្រាប់តែប្រើវាដល់បងគេនាងកាត់ខ្លួនហី អូយ ស្នាមនេះមកពីណាស្នាមនេះមកពីណា មិនមែនមិនចាំទេ រលាកដល់ សឹង ណា ឈឺអ្នកធ្វើឲ្យខ្ញុំឈឺ សេឈិញទីនេះជាផ្ទះខ្ញុំមិនមែនជាកន្លែងដែលនាងធ្វើស្លាប់ចិត្តទេ ខ្ញុំគាត់តែបារម្ភពីបងស្រីចេញបានចេញយិនបងបានថាដៃនេះមានស្នាមទេ អាយិនខ្ញុំខ្លាច បងចេញបានថ្ងៃនេះមិនបានជាខុសពីម្សិលមិញ បន្ទាប់ពីគ្រោះថ្នាក់មកស្មារតីបងស្រីមិនទាន់ជាសះស្បើយទេបើគ្មានរឿងអីផ្សេងទេខ្ញុំនាំគាត់ត្រឡប់ទៅក្រុមហ៊ុនវិញ ពិតជាចែកដល់បែបនេះ ស្នាមរបស់នាងបានមកយ៉ាងម៉េច មិនមែនមិនចាំទេ លើខ្លួនមានស្នាមអ្វីទៀតទេអោខ្ញុំមើលស្នាមនេះបានមកយ៉ាងម៉េច មនុស្សវាយនៅកន្លែងចិនភៀខ្លួន ទឹកភ្នែកស្រីឡប់នោះសើបានយ៉ាងម៉េចដែរ អ្នកប្រុសឯកសាររបស់គេដូចជាក្តារសក្រៅពីរស់នៅកន្លែងជនភៀសខ្លួន2ឆ្នាំក្រៅពីនេះស្អីក៏គ្មាន អត់មានទេ មួយទៀតគ្រួសារស៊ីង10ឆ្នាំមុនបានចិញ្ចឹមកូនស្រីម្នាក់ប៉ុន្តែ2ឆ្នាំនេះស្រាប់តែបាត់ខ្លួន គ្រូសាស៊ីងគ្រូសាស៊ីងចេញទៅចុះ បាទ កូប្រូកំពុងតែរវល់អាលអត់ចម្រៃឯងឲ្យគេបញ្ចុះពីរយចំណេញយើងយើងប្រាប់ឯងថាបបលប្រាក់ឲ្យយើងត្រឡប់មកវិញនៅមានទៀតឲ្យបងស្រីឯងត្រឡប់ទៅផ្ទះជើងទៅបងស្រីមិនចង់ជួបលោកទេនៅមានប្រាក់នោះវិញឲ្យលោកទៅបន្តចិញ្ចឹមស្រីស្រីមែនទេយើងចង់ចំណេញលុយដូចមិនដេចតាក់ទងស្អីនឹងឯងឯងគ្រប់គ្រងអ្វីទាំងអស់គឺចង់គ្រប់គ្រងខ្លាយទៀតខ្ញុំក៏ចង់ប្រាប់លោកដែរពេលពេលនេះតទៅខ្ញុំអាចឲ្យប្រាក់លោកតែមួយលើកគឺថ្លៃបញ្ចុះសក់លោក អញ្ជើញលោកម្ចាស់ជួយ ពួកឯងធ្វើស្អីអាចចោលសៀនទៀតចាប់យើងយើងឲ្យស្លាប់យ៉ាងវិញទៅទៀត អ្នកប្រុសមិនអីទេ មិនស្លាប់ទេអាចចេញទៅវិញសិន បាទ យើងប្រាប់ឲ្យថាចេញទៅ អាយិនលោកយ៉ាងម៉េចហើយលោករបស់ហើយ ខ្ញុំមិនទេនេះជាសិតទៅ ខ្ញុំមិនទៅ នាងមិនទៅនាងចង់នៅទីនេះសោះមកសុំ អ្នកមកថាមានរបួសថែមតិចទៅឡើងឈឺហើយមានខ្ញុំនេះ អាក្មេងចម្លើយគ្មានតូចគ្មានធំចេញមានជាបងឯងយើងទទួលគេមកវិញយ៉ាងម៉េចបើចេញមានបានដល់ឲ្យទៅបន្ទប់គេបាទ អាយិនមានបងនេះថ្ងៃក្រោយបងកំដរឯង បងស្រី មានខ្ញុំនេះមានខ្ញុំនេះ បងស្រីបងត្រឡប់មកវិញហើយបងស្រីពូជាជាងកូនអាកតញ្ញូបើជាគេកាត់ដូចយើង ខ្ញុំឲ្យប៉ាទៅរកគេនាំបងស្រីមកផ្ទះប៉ាទៅរកគេសុំលុយលុយដែលខ្ញុំឲ្យប៉ាមិនគ្រប់ទេ នេះគ្រាន់តែជារឿងជាមួយយើងគេថាចេញបានមិនចង់ជួបជាមួយនឹងយើងទេបើគ្រាន់តែចង់សួរគេបន្ថែមតិចប៉ុណ្ណោះទេ មិនចង់ជួបទេឬមួយក៏មិនហ៊ានជួប កុំសម្លាប់ខ្ញុំកុំសម្លាប់ខ្ញុំ នេះចង់បាន អាយិនខ្ញុំឈឺណាស់អ្នកមកប្រាប់ថាថាបងរបួសតិចឡើងឈឺហើយមានខ្ញុំនេះ ខ្ញុំពិតជាឈួតហើយបើជាមានអារម្មណ៍ជាមួយមនុស្សឡប់បាច់នេះ អាយិនយប់នេះក៏លន់ហើយខ្ញុំខ្លាចខ្ញុំអាចគេងជាមួយលោកបានទេ យប់ណាស់ហើយមានរឿងអីទៅត្រឡប់ទៅសម្រាប់ ចាំតែនេះគាត់ថ្ងៃស្អែកកុំដល់ខ្ញុំទៅមួយជាមួយគ្នាបាន ខ្ញុំរវល់នាងទៅចុះ អាយិនខ្ញុំជាគូដណ្ដឹងបងពេលថ្ងៃបងទៅធ្វើការជប់ឡើងមកផ្ទះបងត្រូវនៅកំដរបងជីបានទៀតជប់ទៅកំដរខ្ញុំមួយថ្ងៃបានទេពួកនេះសុទ្ធតែជាមិត្តភក្តិលេខឆានជាមួយខ្ញុំពួកគេត្រឡប់មកវិញចូលរួមគោលការណ៍ពួកយើង ឆេកឆេងឯងជាមួយលោកហ្វូគឺសំគ្នាណាត្រូវឲ្យគេនិយាយថាលោកហ្វូការងារច្រើនតែមានពេលមកកំដរឯងការពិតពួកឯងល្អល្អិនណា អញ្ចឹងពួកឯងដើរមកចុះបន្តិចទៀតញ៉ាំអាហារពេលល្ងាចជាមួយគ្នា បានល្អ អាយិនបងខឹងអី អត់ទេ មិនខឹងល្អហើយពេលនេះខ្ញុំចង់រៀបថតការនៅទីនេះមានត្រង់នោះទៀត ក៏តម្រុយហើយទៅហើយអីអ្នកណាហ្នឹង អាយិនមកទៅអាហារពេលល្ងាចហើយជម្រាបចាំរួចហើយខ្ញុំឃ្លានណាស់ លើថាមនុស្សឡប់មកនិយាយថាខ្លួនឯងជាបងលោកហ្វូទៅច្រឡំតាក់ទាញលោកហ្វូមែនទេគាត់នាងកុំឲ្យទៅរំខានជាងជាមួយលោកហ្វូចេះចេញសម្រាប់អាយិនអាយិនជួយផងអាយិ មិន ន បានចាំបានភ្លាមទៅមិនបានច្បងមក ខ្ញុំមករកអាយិន ល្អខ្ញុំមកបងទៅបងស្រីចេញបាននៅទីនេះសម្រាប់សិនទៅចេញចិត្តបន្តិចទៀតមកដល់ហើយ ឆេងឈឹងនាងជាបងលោកហ្វូពិតមែនទេ គូក្បាលគេមិនដល់អីអញ្ចឹងទៅហ្វនគេតែយើង អត់ដល់ចង់ចាក់សោឲ្យខ្ញុំនៅទីនេះហីអញ្ចឹងខ្ញុំត្រូវខែភ្លើងឲ្យនាងហើយពូជិងជៀនលោកតែមកជួយខ្ញុំឲ្យលឿន ពួកអាចដឹងហើយធម្មតាជាងជារវល់ណាជួបគ្នាលើកក្រោយប្រហែលជាថ្ងៃទីហើយ អញ្ចឹងអត់ទៅវិញទេដល់ពេលនោះគឺពួកយើងត្រូវតែមកហើយខ្ញុំឆាយអាយៀន បងស្រី ពួកជាងបាននេះឈួតហើយ បងស្រីបងស្រី អាយៀនបងជឿខ្លាំងណាស់ បងស្រីបងស្រីកុំស្លាប់អីសឺមានកុំស្លាប់អី អាយិនពួកបង អេអូយពួកគេពួកគេជាបងប្អូននេះគាត់លឺពេកសឹងឈិងពេលឃើញគាត់ដល់នាងថាខ្ញុំនេះមិនអត់បែបណាដែរ បងស្រីបងស្រីបងមកទីនេះធ្វើអី ខ្ញុំនៅផ្ទះម្នាក់ឯងស្មានថាលោកលែងត្រូវការខ្ញុំហើយ អាយិនអត់ខ្ញុំមើលថែគាត់ចុះ មិនបាច់ទេខ្ញុំជួយគាត់ទៅវិញ អាយិន លោកហ្វូជាមួយអ្នកនាងហ្វូមនោសញ្ចេតនាពួកគាត់គឺជាជ្រៅមែន ពួកគេស្និទ្ធស្នាលដូចជាបងប្អូនទេគ្រូពេទ្យថាអ្នកនាងធំគ្រាន់តែស្រូបយកផ្សែងបន្តិចប៉ុណ្ណោះសម្រាប់ទៅគឺអស់អីហើយ ចេញទៅសិនចុះសឺមានដល់ហើយនាងមិនអី សាមីនសម្ដេចធ្វើជាអ្នកនាងធំនេះលែងកាត់ហើយ បើតែគេប្រយ័ត្នកុំឲ្យគេមកដឹងអសោះណា ហ្វូជីងវ៉ាន់ពិតជាមានរូបរាងដូចមានមានបែកបាក់ អ្នកនាងហ្វូជីយៀនឆាប់ជួយចូលអ្នកនាងហ្វូឈិញឈិញមួយរយៈនេះនៅផ្ទះត្រកូលហ្វូបាននាងមើលថែឬថាកូនម្នាក់នេះមិនសិនមិនរំខានដល់អ្នកនាងនៅទីនេះខ្ញុំសូមជួយជំនួសផងណា បងស្រីមិនប្រកាសទៅស្លាប់ទេខ្ញុំក៏ជំនួសគាត់ចុះ ថ្ងៃនេះបានជួបអ្នកនាងលើកដំបូងតែដូចជាស្និទ្ធស្នាលណាស់ខ្ញុំមានតែសឹងម្នាក់គត់ថ្ងៃក្រោយអ្នកនាងឧស្សាហ៍មកលេងពួកយើងផង តែឲ្យបងចិញ្ចឹមម៉ាក់ខ្ញុំចូលចិត្តបងណាថ្ងៃនេះបានកំងមុខគេខ្លាចស្វាយនឹងហូបលុយទៀតបងត្រូវសាកល្បងមើល តាមពិតគឺនៅទីនេះរងចាំខ្ញុំ បងចិញ្ចឹមបងគួរតែមិនអាចញ៉ាំផ្លែស្វាយបានទេមែនទេខ្ញុំបានលើម៉ែដល់វានិយាយថាបងចូលចិត្តផ្លែស្វាយណាមើលទៅបងចិញ្ចឹមនៅក្នុងចិត្តខ្ញុំទៀតឬមួយបងមានទុកលំបាកមិនអាចនិយាយបាន មិនអាចឲ្យបែកការនៅពេលនេះទេអត់ទេខ្ញុំភ្លក់ចោះ សាមីនមកមកប្របងនេះចិត្តលេតដាច់ហើយ អ្នកនាងធំគ្រួសារហ្វូនេះឬមួយក៏ពិតជាខ្លាញ់ខ្លាយមែន អរគុណឆ្ងាញ់ណាស់ពលំញ៉ាំចុះខ្ញុំទៅបន្ទប់ទៅមកផ្លែអ្នកនាងធំគ្រួសារហ្វូនេះពិតជាមិនធម្មតាមែន នេះមិនអាចទេសាមីនពិតជាមិនអាចញ៉ាំបានទេ សឺមាន អូ សឺមាន របស់ យល់ របស់ណា សឺមាននាងមានអារម្មណ៍យ៉ាងម៉េច របស់អាឡិចស៊ីនឹងផ្លែស្វាយ តោះខ្ញុំជួយនេះទៅវិញ មិនបានបងជីងវ៉ាន់មិនអាចលស៊ីផ្លែស្វាយទេបើសិនជាអ្នកនាងសឹងដឹងពួកយើងត្រូវបែកការហើយក ុំកម្លាំងនេះជាជីបតក្នុងឲ្យតែសកត់ជាប់វានឹងគូចេញមកអ្វីដែលញ៉ាំតែប្រហែលគូចេញមកទាំងអស់ណាទូស្រាលទេ រងៀនណាស់ មិនទេពួកយើងទៅវិញតោះដឹងហើយថាអាស៊ីនឹងផ្លែស្វាយមិនក៏ញ៉ាំទៀតអញ្ចឹង បងជីងវ៉ាន់ចូលចិត្តញ៉ាំស្វាយអាយៀនប្រាប់ថាមិនមិនមិនអាចបែកការទេ ថ្ងៃក្រោយបើមានរឿងបែបនេះទៀតនាងត្រូវប្រាប់ខ្ញុំដល់តនេះធ្វើនឹង អាយៀនជួយមានមានទៀតហើយមានមានស្រឡាញ់ស្រឡាញ់អាយៀន ចិញ្ចឹមនៅខាងក្នុងទេចិញ្ចឹមមិនក៏បងស្រាប់ទៅទៅគឺបងចិញ្ចឹមមិនស្រួលខ្លួនតាមហើយ ឬមួយជើងគាត់ឬឡើងវិញខ្ញុំក៏នាំគាត់មកវិញទៅ របួសជើងនេះខ្ញុំចូលទៅមើលគាត់ គាត់បានគេលួចទៅហើយមិនជួបនេះទេទៅវិញចុះ យប់នេះខ្ញុំត្រូវសាកល្បងម្ដងទៀតបងចិញ្ចឹមគេហើយនៅ អ្នកនាងសាំងរកខ្ញុំមែនទេ បងចិញ្ចឹមយប់យ៉ាងនេះទៅហើយមិនក៏មិនតាមចូលសម្រាប់ក្នុងបន្ទប់ទៀត ខ្ញុំទៅជន់ក្រោមញ៉ាំអាហារស្វាយអ្នកនាងសាំងចូលហើយ នេះពិតជាមិនអលិស៊ីមែន នាងអត់តាន់គេងទេ មួយរយៈនេះខ្ញុំប្រកួតលេងព្យ៉ាណូខ្ញុំត្រូវតែហាត់សមល្មមគាត់ថាយកផ្លែស្វាយមកឲ្យបងបន្តិច ប៉ុន្តែអូស្វាយអ្នកនាងចូលដីខ្ញុំមិនញ៉ាំវាទេ ប្រកាសជាអញ្ចឹងហើយខ្ញុំមិនឲ្យគេមកសម្អាតបងទៅសម្រាប់ចុះ បើមិនបានសាផ្លែស្វាយនេះខ្ញុំគ្មានឱកាសចូលចិត្តហ្វូជីងយិនទេសឹងឈិញអរគុណនាង យើងឲ្យឯងទៅសើរឿងត្រាផ្ទាល់ខ្លួនរបស់បងស្រីសើបានយ៉ាងម៉េចដែរ ពេលនេះគាត់ត្រូវថាអ្នកនាងធំធ្លាប់បិទបាំងសាវរាទៅផ្ដល់ជាមួយនៅកន្លែងជនភៀសខ្លួននឹងចែកបបរ រឿងផ្សេងវិញនោះ នៅប្រុសលោកក៏ដឹងដែរថាអ្នកនាងធំធ្វើការប្រយ័ត្នប្រយែងមិនងាយនឹងឲ្យអ្នកដទៃដឹងនោះទេ សើបន្តច្បាស់ឆាប់សើបន្តទៀតទៅពូជំនាញពូទៀនជាចង់ព្រោះគេមានទៅតាមរកឃើញត្រាផ្ទាល់ខ្លួនបងស្រីទេឯងចេះទៅ បាទ មានរឿងឲ្យឆាប់និយាយមកខ្ញុំមានការរវល់ច្រើនណា អាយៀន អារម្មណ៍ប្រឆាំងរបស់ឯងចំពោះបងខ្លាំងពេកហើយបងមកនេះចង់សួរពីខួបកំណត់បងស្រីឯងចង់រៀបចំយ៉ាងម៉េចចិនយិនឯងក៏មិនអាចមិនឲ្យបងជួបជាមួយនឹងបងស្រីអស់មួយជីវិតដែរតើឯងចង់និយាយពីអ្វីទៅឯងភ័យខ្លាចបែបនេះពិតជាយកគេមកធ្វើជាបងស្រីមែនឬមួយក៏មានអារម្មណ៍ដែលមិនគួរមានចំពោះគេនិយាយប្រាប់ហើយបងស្រីខ្ញុំគឺជាបងស្រីរហូតឬខ្ញុំនឹងគាត់មិនតាក់ទងនឹងលោកទេពិតមែនទេបើតាមយើងមើលមិនប្រកាសទេ ជិះមិនយកមិនឲ្យគេឲ្យភាគរយបាចំណេញនោះទេអត់ទេអូអូល្អណាស់ម៉ាក់ឯងមិនសង្ស័យយើងក៏មិនទោះយើងរំជួបបាយដល់ខ្លួនឯង អ្នកនាងសង្កត់ខ្លួនហើយកំពុងសម្រាប់នៅជាន់លើឲ្យលោកទៅមើលនាងខ្ញុំដឹង ចិនយិនខ្ញុំពិបាកក្នុងខ្លួនណាស់ពិបាកក្នុងខ្លួនញ៉ាំថ្នាំតិចទៅ ចិនយិនរបួសជើងបងស្រីចិនវ៉ាន់យ៉ាងម៉េចហើយ ពិតជាវិញហើយ ទំនាក់ទំនងបងប្អូនពិតជាល្អមែនអ្នកដែលមិនស្គាល់អាចស្មានថាពួកបងជាគូស្នេហ៍ថ្ងៃក្រោយបងកំដៅខ្ញុំអត់ច្រើនបានដែរទេអ្នកប្រុស យ៉ាងម៉េចហើយ របួសជើងអ្នកនាងធំលើឡើងហើយ របួសហើយតែទៅនៅចាំអត់ខ្ញុំរៀនទៀតទេ ចាអ្នកប្រុសលោកមិនទៅទេ មិនទៅ មិនខ្វល់ថានាងសើមានឬក៏អត់ទេនាងមិនអាចជោគឆ្នាំខ្ញុំបានឡើយ គេចាំបាច់យកធ្វើ មានឈឺហើយអាយិនអត់មកមើលអាយិនលែងត្រូវការមានហើយ មានបាត់ដងមួយខែនេះហើយ មិនយកមកដល់ហ្វាំងទេមានយកអាយិនអាយិនមានខុសអីតែមានមកចោះកុំអត់ត្រូវការមានមានស្ដាប់បង្គាប់ មានរបួសហើយគួរតែសម្រាប់ទៅ អត់ទេអត់ទេអាយិនទៅចោលខ្លាចខ្លាចណាស់ គេទៅ សំឈិញនៅចំពោះមុខស្នេហ៍តែមួយខ្ញុំឈ្នះញ៉ាំមករហូត ម៉ាក់ខ្ញុំប្រាប់ម៉ាក់ហើយប្រកាសជាមិនមែនពូជាវ៉ាន់ទេអារម្មណ៍នេះចំពោះជាមិនដូចជាបងប្អូនឡើយក ូនរមូលហើយកុហកគេចេញមកម៉ាក់ជួយចាប់គេឲ្យកូននាងជាមានឬអត់នឹងបានដឹងក្នុងពេលឆាប់ៗនេះ ល្អបងជីវ៉ាន់ជើងបងទៅរបួសហើយខ្ញុំជូនបងទៅមន្ទីរពេទ្យបន្តិច តែទីនេះមិនមែនផ្លូវទៅមន្ទីរពេទ្យទេ ផ្លូវមួយនោះស្ទះពេកផ្លូវនេះទៅចិត្តបន្តិចមនុស្សដែលមករៀបចំបានដល់ហើយ ជីឡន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  ដល់ឡើងយើងដឹងថាយើងជាអ្នកណាទេយើងគឺជាអ្នកនាងសិន គ្រូសាស្ត្រទៅបើនិយាយច្រើនទៀតយើងនឹងសម្លាប់យើង ពួកគេមិនមែនជាមនុស្សគ្រួសារសឹងទេ ពួកគេមិនមែនគ្រួសារសឹងជាមកទេ លឿនទៅទៅ អ្នកប្រុសអ្នកនាងសិននាំអ្នកនាងធំចេញទៅការតាំងពីព្រឹងមកដល់ពេលនេះហើយមិនដល់មកវិញទេ ហានឆាប់ទៅរកទីតាំងរបស់សឿមានព្រាបទៅ បងធំគេទៅពីណាជាសឹងឈិញទៅ ខ្ញុំគឺសឹងឈិញបងធំដល់ឡើងខ្ញុំទៅខ្ញុំមិនដឹងទេ យើងចាប់នាងក្រៃនាងជាគូដណ្ដឹងរបស់ហ្វូជីងយៀននាងនៅទីនេះយើងអាចនឹងទីប្រាក់ពីគេបាន ជីងយៀននេះគឺជាបងស្រីហ្វូជីងយៀននេះសំខាន់ជាងខ្ញុំខ្លាំងណាស់ពួកលោកដល់ឡើងខ្ញុំទៅចាប់នាងទៅល្អជាង នាងពិតជាខ្លាំងមែនទេបានជាគេត្រូវការតែសឹងឈិញម្នាក់សម្រាប់នេះឆោតទៅជាវិញតិចទៀតមានរឿងអ្វីកើតឡើង ទៅឲ្យបានសុកទៅស្រីស្អាត អាយ៉ាអូយនេះសាយក្នុងពីណាទៅទៀតតាក់គេបានមើលស្អីបើនឹងមួយទៀតយើងនឹងសម្រាប់ចោលទាំងអស់ ហ្វូជីងវ៉ាន់ស្លាប់ហើយ មើលស្អីបើនឹងមួយទៀតយើងនឹងសម្រាប់ចោលទាំងអស់ ហ្វូជីងវ៉ាន់ស្លាប់ហើយ ជីងយៀនបងមកហើយឆាប់យកចាប់ផង ឯណាម្នាក់ទៀត ស្លាប់ហើយបើឯងមិនចង់ឲ្យម្នាក់ទៀតស្លាប់ទៀតទេឆាប់យកលុយចេញមកតាមចំនួនមក ស្លាប់ហើយឯងប្រកាសថាស្លាប់ហើយ ក្រៃប្រាប់ហើយតើយើងបាច់សម្លាប់គេបាត់ហើយ ល្អមនុស្សស្រីដែលយើងមិនអាចចិត្តប៉ះពាល់ផងត្រូវពួកឯងបាញ់ឲ្យស្លាប់ខ្ញុំសួរនាងគេនៅណា ខ្ញុំមិនដឹងទេអត់មិនខ្ញុំសន្លំ អ្នកប្រុសជន់លើដូចមានមនុស្ស ជីងយៀនបងក៏ទៅគ្រោះថ្នាក់ណាស់ គឺនាងខ្ញុំនឹងថានាងមិនគេស្លាប់បាននេះទេ អាយិនខ្ញុំសង្ហាទេ ឈប់ធ្វើពុតទៅអ្នកនាងសឿមាន អ្នកប្រពន្ធស្មានមិនអត់ទេថាពួកយើងត្រូវបានចំហចំពោះគ្នាបែបនេះ តែពួកលើមុខរបស់នាងគឺពួកគេជាអ្នកធ្វើសឿមានសឿមាន អ្នកប្រពន្ធពួកយើងនិយាយគ្នា អូនកម្ដៅអង្គុយវិញទៅ របស់តិចតួចមិនអីទេ និយាយទៅ ខ្ញុំគិតថាលោកសិតដឹងហើយខ្ញុំជាកូនចាំគ្រួសារសឹងចាំមក10ឆ្នាំមុនសឹងមានគ្រួសារសឹងដើម្បីយកខ្ញុំធ្វើជាឆ្នាំខ្ញុំបានអ្នកនាងសឹងបានបង្កអគិភ័យដល់ចេតនាដើម្បីដុតសម្លាប់ប៉ាម៉ាក់ខ្ញុំបន្តមកពួកគេក៏យកខ្ញុំទៅគ្រួសារសឹងក្នុងនាមជាកូនចិញ្ចឹម បើមិនមែនត្រូវប៉ានាងមកព្យាបាលជំងឺឈីងឈីងទេនាងត្រូវស្លាប់ជាមួយនឹងប៉ាម៉ាក់របស់នាងជាយូរណាស់មកហើយ ពេលដែលសឹងឈាមជាសះស្បើយពួកគេយកខ្ញុំទៅចោលកន្លែងជនភៀសខ្លួនឲ្យស្លាប់រត់ដោយខ្លួនឯងបន្តមកទៀត បន្តមកទៀតនាងប្រើប្រាស់ខ្ញុំរត់ចេញពីកន្លែងជនភៀសខ្លួនគឺដើម្បីសងសឹកគ្រួសារសឹង អ្នកប្រពន្ធខ្ញុំទទួលថាបានកុហកលោកតែខ្ញុំក៏បានជួយលោកគ្រប់គ្រងគ្រួសារពូដែរពេលនេះពួកយើងនៅមានតម្លៃប្រាក់ប្រាក់គ្នាទៅមកបានសង្ឃឹមថាសហការគ្នាទៀតបានបានអ្នកប្រមយល់ព្រមទេខ្ញុំចាក់ចេញឥឡូវនេះ សៀមនាងសម្ដែងច្រឡំឈួតចែកហើយ ដឹងថាខ្ញុំមិនមែនជាមនុស្សពីពេលណាដែរ ដំបង ហើយខ្ញុំមិនបកក្រាន ខ្ញុំចង់ឃើញនាងឯងសម្ដែងឡប់ស្ទេដល់ពេលណាសៀមនាងត្រូវដឹងបានច្បាស់ពេលនេះមិនមែនខ្ញុំត្រូវការនាងទេគឺនាងត្រូវការខ្ញុំនោះ មែនទេអញ្ចឹងលោកហ៊ានប្រកាសទេថាហ្វូជីវ៉ាន់បានស្លាប់ហើយនោះ នាងហ៊ានគំរាមខ្ញុំ អត់ទេគ្រាន់តែចង់ប្រាប់ថាពេលនេះលោកត្រូវការខ្ញុំពិតមែនហើយបានលោកមិនពេញចិត្តចំពោះអ្នកចំនួននេះទេខ្ញុំបាត់ខ្លួនពីមុខលោកឥឡូវនេះ ខ្ញុំនិយាយថាដោះលែងនាងពីកើសៀមនាងជាមនុស្សថ្នាក់ទាបនៅកន្លែងជនភៀសខ្លួនមនុស្សដែលគ្មានសាវតានាងមានតែធ្វើជាហ្វូជីវ៉ាន់ក្បែរខ្លួនខ្ញុំទើបជាជម្រើសតែមួយគត់សម្រាប់នាង មិនខុសមែនពួកជានិយាយពីកោចរិនម៉ែដល់វ៉ាង អ្នកនាងមិនក៏ធ្វើឲ្យខ្លួនឯងត្រូវរបួសទៀតហើយ ម៉ែដល់វ៉ាងខ្ញុំមិនអីទេរបួសតែទុនតែ អ្នកនាងអ្នកនាងឈប់ឡប់ហើយហី ម៉ែដល់វ៉ាងនោះគឺខ្ញុំពីមុន អីយ៉ាខ្ញុំមិនដឹងថាអ្នកនាងធំជាមនុស្សឆ្លាតលើកនេះជំងឺព្យាបាលជាហើយខ្ញុំទុកចិត្តហើយតែហើយគ្រូពេទ្យដែលបដូរថ្នាំឲ្យអ្នកនាងមកដល់ហើយខ្ញុំទៅទទួលគាត់សិន ចាត់អូនឯងបងប្រុសសំយូ ម្សិលមិញនាងត្រូវរបួសបែបនេះខ្ញុំពិតជាភ័យខ្លាំងណាស់ បងសំយូធ្វើឲ្យបងបារម្ភហើយ និយាយអីហ្នឹងនាងគឺជាអ្នកមានគុណជួយជីវិតខ្ញុំ យករបស់មានតម្លៃលើខ្លួនចេញមកបើមិនចង់ក៏បន្ទោសថាយើងមិនគួរសមឲ្យសោះ បើពួកលោកហ៊ានប៉ះខ្ញុំគ្រួសារសុងនឹងលើកលែងលោកទេ ទីនេះគឺជាកន្លែងជនភៀសខ្លួនគ្រួសារសុងជាអ្វីទៅវាយគេទៅ អូយ អ្នកណាមកចង់លួចហើយបងបងត្រីមាន ហ៊ានមកករឿងលើកបែបនេះយើងហី សូមទោសបងត្រីមានលើកលែងពួកខ្ញុំម្ដងទៅ ទីនេះមិនមែនជាកន្លែងលោកគោមកទេទៅចុះ ចាំតិចនាងឈ្មោះអ្វី សៀមមានច្រើនឆ្នាំមុននេះរំខាត់បងហាង មីនមីនបើសិនជាអាចខ្ញុំចង់ឲ្យនាងរំខានខ្ញុំពេញមួយជីវិតប្រហែលនាងនឹងហ្វូជីនមានទំនាក់ទំនងអ្វីនឹងគ្នា តែប្រាក់គ្នាទៅវិញទៅមកខ្ញុំចង់សងសឹកឲ្យប៉ាម៉ាក់ខ្ញុំត្រូវតែមានសាវតាថ្មីអាចចិញ្ចូលដោយសេរីបងសំយូបងជួយខ្ញុំទេ នាងចង់ចេញពីទីនេះ ចាតែមិនមែនពេលនេះទេ ល្អខ្ញុំនឹងជួយនាងតែនាងត្រូវតែយកព្រមជាមួយនឹងខ្ញុំមិនឲ្យខ្លួនឯងមានរបួសទៀតទេខ្ញុំបារម្ភ គ្រូពេទ្យសុងបានពិនិត្យរួចហើយចេញទៅទៅរបួសលើកដៃនាងពេលណាទៅទៀតទៅ មករបួសមិនជ្រៅពី3ខែនេះជាសះស្បើយអ្នកប្រុសប្រាក់ក្នុងដៃឃុំនាងនៅទីនេះមិនស័ក្តិសមនាងព្យាបាលរបួសទេ នេះជារឿងតខ្លួនពួកយើងមិនតាក់ទងនឹងលោកទេឋានហៅជួនភ្ញៀវឯថាគឺហ្វូធានជាអ្នកធ្វើគេថាធំបែបនេះពេលណាហ៊ានចាប់ខ្លួនសឿមាន អ្នកនេះសឹងមានគួរតែត្រូវចាប់ដោយទេអ្នកដែលត្រូវចង់ចាប់នាងពិតប្រាកដគួរតែគ្រួសារសឹង ហ្វូធានជាគ្រួសារស៊ីងពេលនោះយើងក៏ឲ្យលោកចាប់ខ្លួនស៊ីងជីងណាឲ្យយកហ្វូជីងបានមកពាក់ព័ន្ធមិនក៏យកពាក្យមិនបានកើតយើងទាំងអស់នេះយើងប្រាប់លោកបើហ៊ានបកក្រាស់ពីយើងយើងនឹងផ្ដាំពួកលោក មិននេះបាននិយាយជាមួយនរណា គ្មានអីទេអឺមិនបានចៃមក ហ្វូជីនឯងធ្វើស្អីគាត់ជាប៉ារបស់ឯងណា ប៉ាខ្ញុំដើម្បីលុយសូម្បីតែកូនស្រីខ្លួនឯងក៏មិនលើកលែងមនុស្សបែបនេះសមធ្វើជាប៉ាគេទេ ឯងថាម៉េច នរណាឲ្យពួកឯងមិនឲ្យប្រាក់យើងមានតែប៉ុណ្្នឹងយើងគ្រាន់តែចង់ឲ្យពួកឯងចាប់ស៊ីឈីងនរណាទៅដឹងជីវ៉ាន់នៅកំដរខាងក្នុងឲ្យប្រាក់លោកខ្ញុំប្រាប់លោកពីពេលនេះទៅភាគរយចំណាយម៉ាស៊ីនក៏លោកមិនអាចយកបានដែរម្យ៉ាងបើលោកហ៊ានចូលក្រុមហ៊ុនទៅកលពូកន្លះជំនាញក៏បន្ទុកខ្ញុំមិនគួរសមនឹងឯងជីវិញថ្ងៃក្រោយប៉ាមានតែពឹងលើឯងហើយ យល់ល្អប៉ាបានស្រន់កុំឲ្យបងស្រីមានរឿងអ្វីកើតទៅ ពូជីវ៉ាន់ពូជីវ៉ាន់ពួកឯងសុទ្ធតែលំអៀងទៅនាងតើពួកឯងជាកូនប្រុសអ្នកណាអូ សំណាងល្អលើកនេះមានមនុស្សស្កាត់យកផែនការពួកឯងបើសិនហ្វូជីបានមានរឿងអ្វីក្នុងដៃគ្រួសារស៊ីងពួកយើងម្នាក់ក៏មិនអាចរួច លោកម្ចាស់លើកនេះខ្ញុំឆេវឆាវហើយប៉ុន្តែលើកនេះឈិងឈិងនិយាយនោះគឺមួយមួយរួមបញ្ចូលគ្នាមិនមែនចៃដន្យទេ ប៉ាខ្ញុំប្រាប់ប៉ាហើយសឹងមានគឺហ្វូជីវ៉ាន់ហ្វូជីវ៉ាន់គឺសឹងមាន បើសិនហ្វូជីបានពិតជាសឹងមានមែនអញ្ចឹងខ្លួននាងប្រកាសជាមានត្រាជនភៀសខ្លួនឲ្យតែពួកយើងរកវាឃើញយើងប្រកាសជា អ្នកប្រុសវិវហើយអ្នកនាងអាចបាយសម្រាប់ខ្លួនឯង បាច់គ្នាយូរហើយអ្នកប្រពន្ធ នាងក៏ជាប្រកែកគ្រប់គ្រងចិត្តមនុស្សមែន មិនធ្វើបែបនេះមិនអាចបានជួបលោកទេ និយាយចុះនាងចង់ធ្វើ លោកក៏ឃើញដែរលោកខំខ្ញុំជាប់បែបនេះបាត់ខ្ញុំមិនជ្រើសរើសចាក់ចេញគឺមានតែសុំជួបលោកពិភាក្សាសហការគ្នា នាងក្រុមសងសឹកគ្រួសារសិងយ៉ាងម៉េចទៅ ខ្ញុំចង់ឲ្យគ្រប់យ៉ាងដែលគ្រួសារសឹងបារម្ភរលាយចោលបន្តិចម្ដងបន្តិចម្ដង ដូច្នេះនាងតាក់ទាញខ្ញុំពីលើកមុនសុទ្ធតែដើម្បីគ្រួសារសិងត្រូវទេ ត្រូវហើយតែពួកយើងបាននិយាយគ្នាត្រង់ហើយថ្ងៃក្រោយមកយកអារម្មណ៍ដាក់លើលោកទៀតចំណុចនេះជឿជាក់បានគេនៅអត់ពេញចិត្តទៀតទេ ខ្ញុំយល់ព្រមខ្ញុំជួយនាងសងសឹកនាងជួយខ្ញុំស្គាល់គ្រួសារពូ អ្នកប្រពន្ធសហការរីករាយ ប៉ុន្តែខ្ញុំនៅមានលក្ខខណ្ឌមួយទៀតខ្ញុំគិតថានាងសម្ដែងជាបងស្រីរបស់ខ្ញុំដូចជាងាយស្រួលពេកទៀតហ្នឹងត្រូវទេ មិនន័យថាម៉េច ទីនេះមានខ្សែកមួយខាងក្នុងមានឧបករណ៍កំណត់ទីតាំងថ្ងៃក្រោយមិនថាទីណាពេលណាទេនេះត្រូវតែឲ្យខ្ញុំដល់ពីទីតាំងនេះនៅមានទៀតគ្មានការអនុញ្ញាតមិនត្រូវដោះចេញជាដាច់ខាត មិនជាមនុស្សចិត្តមែន បងជីវ៉ាន់រឿងចាប់ខ្លួនកាប់លើកមុនខ្ញុំបាននិយាយខុសច្រើនណាស់បងកុំទៅក្នុងចិត្តអីពេលនេះខ្ញុំក៏ភ័យខ្លាចដែរ មិនអីទេសឹងឈិងមិនបន្ទោសនាងទេសិតតែជាការយកច្រឡំ បងជីវ៉ាន់បង លើកមុនពេលដែលចោលចាប់ទៅបានបកទៅក្បាលសត្វតែវាធូរស្រាល បងស្រីជីវ៉ាន់បងពិតជាគ្រូប្រែទៅជាលៀបមែន ត្រូវហើយខ្ញុំទៅបាននាងអត់មែនហើយលើអាយិនថាអ្នកចាប់ពួកយើងទៅគឺជាមនុស្សពីរក្រុមមួយរយៈនេះនាងចេញទៅក្រៅត្រូវប្រយ័ត្នតិចណា ពិតមែននេះអញ្ចឹងត្រូវប្រយ័ត្នខ្លាំងបែបណាដែរអ្នកនាងសឹងជិតរៀបការដែរនាងបានកក់មកដល់ហើយល្អបងជីវ៉ាន់ខ្ញុំក៏បានរៀបចំឲ្យបងជប់ដែរ ខ្ញុំឯង ក្រែងថាជប់រៀបការគឺជាក្តីសម័យរបស់ស្រីគ្រប់គ្នាបងសាក់លមើលទៅ ហើយនៅចេះរួចហើយនាងទៅចុះសឹងឈិងនាងកុំសង្ឃឹមថាបានរីកចម្រើនអ្នកនាងសឹងស្មាខាងឆ្វេងរបស់អ្នកនាងហ្វូគឺមានស្នាមពិតមែនមានតែជនភៀសខ្លួនទេមានស្នាមហ្នឹង សាមីនម្ដងនេះខ្ញុំប្រកាសជាមិនលើកលែងឲ្យនាងទេ បងស្រីបងស្រី អាយិនបងជឿនណាស់ បងស្រី មើលថែគ្រួសារហ្វូជំនួសបងណា បងស្រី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  ជិនជិន អ្នកនាងមិនបានជាអ្នកនាងនៅទីនេះ ខ្ញុំដាក់ក្នុងកាត់ទីនេះឲ្យខ្សែមកខ្ញុំគេតែងតែចាំមែនទេ តាំងពីអ្នកនាងធំមានគ្រោះថ្នាក់មកអ្នកប្រុសបែបនេះរហូតមិនដែលគេស្គាល់ម្ដងណាទេ ហេតុអីបានជាមិនឲ្យពេទ្យឲ្យគេ រកគ្រូពេទ្យច្រើនអ្នកហើយក៏គ្មានប្រយោជន៍អ្នកប្រុសពិតជាគួរឲ្យអាណិតអ្នកស្រីចែកឋានមិនបានប្រមាណលោកម្ចាស់បានមកកូនប្រុសម្នាក់ទៀតចូលផ្ទះ ប៉ាគេមិនឲ្យជាមួយគេចឹងរហូតទេ មិនត្រឹមតែមិនល្អក្រៅពីទីមទាលុយគឺមានតែការវាយដំអាចនិយាយថាអ្នកប្រុសត្រូវអ្នកនាងធំចិញ្ចឹមឲ្យធំមិននឹកស្មានថាអ្នកនាងធំក៏ជួបគ្រោះថ្នាក់អ្នកប្រុសជាក្មេងដែលខ្វះក្តីស្រឡាញ់តាំងពីតូចដូច្នេះពិតជាយកចិត្តទុកដាក់នឹងអ្នកនាងធំណាស់ពេលខ្លះក៏សូមឲ្យអ្នកនាងអភ័យទោសឲ្យអ្នកប្រុសធំផង ខ្ញុំដឹងហើយ បងជីវ៉ាន់ឲ្យខ្ញុំមកថាជិនៗទៅ ពួកនេះទៅពេលធ្វើអី អ្នកនាងសឹងនិយាយថានាងមកមើលឯង មិនបាច់ទេសិឈិញចេញទៅចុះ ជិនជិនខ្ញុំទៅជាគូដណ្ដឹងបងបងឲ្យបងជីវ៉ាន់មើលថែខ្លាចតែមិនស័ក្តិសមទេ គាត់ជាបងស្រីខ្ញុំគាត់មើលថែខ្ញុំយ៉ាងម៉េចហើយ ជិនជិនពួកបងសតតែជាមនុស្សពេញវ័យពេលនេះអ្នកក្រសតតែនិយាយ បានហើយអ្នកស្រីគិតយ៉ាងម៉េចខ្ញុំមិនខ្វល់ទេក្នុងចិត្តខ្ញុំទូលំទូលាយណាស់ គេមិនតទៅទេ កុំចេះតែកម្រើមកពេលខ្ញុំឲ្យគេទៅងុយណាស់ ហ្វូជិនជិនគេក៏គួរអាណិតដែរអ្នកប្រុសហ្វូខ្ញុំអត់ចេះរំទេ នេះជាវិធីគោលកំណត់របស់ស្រីត្រឡប់មកវិញលើកដំបូងនាងត្រូវបង្ហាញខ្លួនឲ្យល្អបំផុតធ្វើតាមខ្ញុំទៅ រំចុះរំតទៀតចុះសាមីនថ្ងៃល្អរបស់នាងមិនយូរទៀតទេ អរគុណទាំងអស់គ្នាដែលចូលរួមពិធីគោលកំណត់បងស្រីរបស់ខ្ញុំទាំងអស់គ្នាបានសប្បាយចិត្ត អបអអបអ អរសាទរអញ្ជើញ ទាំងអស់នេះកុំចាំងដល់នាងទៀតអីនាងមិនមែនជាហ្វូជីវ៉ាន់ទេ អ្នកនាងសឹងខ្ញុំមិនដឹងថាអ្នកនាងនិយាយពីអីទេ នៅសម្ដែងទៀតក្នុងរបស់នាងមានស្នាត្រាជនភៀសខ្លួនមួយដុំនៅក្នុងគ្រួសារហ្វូមិនអាចជាជនភៀសខ្លួនទៅនាងមិនមែនជាហ្វូជីវ៉ាន់ទេនាងគឺជាខ្លាចបន្លំ សុជិញបើនាងនៅតែលេងសើចបែបនេះទៀតកុំបន្ទោសខ្ញុំគួរសមណា ជិនជិនខ្ញុំមិនបានខកបងទេបើបងមិនជឿទេនាងហ៊ានបង្ហាញក្នុងនេះឲ្យអស់គ្នាមើលទេ និយាយថាមិនឲ្យបងស្រីខ្ញុំដល់ឲ្យរបស់មហាជននឹងអីឡើងចង់រស់ហើយ ជិនជិនឈិងឈិងគេបារម្ភពីលោកព្រោះថាលើលោកនេះមិនអាចមានមនុស្សដូចគ្នាបែបបាត់ដល់ទៅពីរនាក់ទេ ត្រូវឲ្យជិនជិនជិនបារម្ភពីលោកខ្លាចលោកទៅគេបោកប្រាស់នឹងណា អាយិនបងហត់ណាស់បងទៅសម្រាប់ហើយ ទាំងអស់គ្នាចាំមើលទៅទាំងអស់គ្នាចាំមើលទៅមើលពីក្រៅក្នុងទៅមិនអាចទៅក្រៅក្នុងគេមានតាច្បាស់ណាស់មិនបាច់ជាមិនឃើញ ខ្ញុំនឹងឲ្យអ្នកជំនាញមកសម្អាតមុខរបួសលើខ្លួនរបស់នាងទៀតផងពីពេលនេះទៅលើខ្លួនរបស់នាងពីថ្ងៃនេះទៅលើខ្លួននាងបន្សល់ទុកតែស្នាមរបស់ខ្ញុំតែប៉ុណ្ណោះ ខ្ញុំដឹងថាលោកជួយខ្ញុំទៅបំបត្តិស្លាកស្នាមដែលតាក់ទងនឹងស៊ីមីន លោកប្រធានសឹមលោកឈរមើលកូនស្រីលោកបន្តលេងសើចបែបនេះ ជិនជិនបានហើយឆាប់សុំទោសអ្នកនាងធំភ្លាមទៅ ខ្ញុំមិនសុំទោសទេនាងមិនមែនជាអ្នកនាងធំអ្វីឡើយ ខ្ញុំជាអ្នកនាងធំឬមិនមែនមិនចាំបាច់ឲ្យនាងមកសង្ស័យទេ លោកប្រធានសឹងអង្គការខ្ញុំនៅគ្រួសារសឹងគឺរំសាយចោលហើយនៅមានទៀតបើមានម្ដងទៀតគ្រួសារសឹងនឹងត្រូវរលាយបាត់ពីក្រុងនិញឈិង ខ្ញុំដឹងហើយថ្ងៃនេះរំខានដល់អ្នកនាងធំហើយខ្ញុំនឹងនាំនាងនាំនាងទៅវិញភ្លាមទៅទៅឆាប់ទៅមកលឿន តាកូនសឹងឈិងនាងទទួលយកអំណោយដែលខ្ញុំរៀបចំទុកឲ្យនាងយកទៅវិញមិនបានល្អខ្លួនឯងទេបងកូនប៉ាយ៉ាងម៉េចហើយជឿទេកូន ឆាប់ចូលឡានទៅ បងប្រាថ្នាទៅ ហ្វូជីងវ៉ាន់ អរគុណដែលបងឲ្យឱកាសខ្ញុំរស់សាថ្មីសូមជូនពរបងប្រុសបងសូមឲ្យគេអាយុវែង100ឆ្នាំមានសុខភាពល្អរីករាយជានិច្ច នេះជាកាដូឲ្យទៅនាងធ្វើជាកាដូរបស់សឺមាន អរគុណមិនថាយ៉ាងណាទេខ្ញុំពិតជាអរគុណលោកណាស់ដែលឲ្យឱកាសខ្ញុំរស់សាថ្មី ខ្លាចឯងពិតជាធំមែន ប៉ាប៉ាត្រូវជឿខ្ញុំគេមិនមែនជាហ្វូជីងវ៉ាន់ពិតមែន យើងជឿបានកាទេឯងធ្វើឲ្យគ្រួសារយើងបាក់មុខមិននិយាយម្ដងនេះមង្គលការត្រូវរំសាយដែរ លោកម្ចាស់មិនអាចបន្ទោកូនទាំងស្រុងទេហ្វូជីងវ៉ាន់មើលទៅមិនប្រក្រតីគឺផ្ដាំតាំងពីពេលប្រឡងព្យ៉ាណូអន្តរជាតិមកម្ល៉េះអ្នកប្រុសគ្រួសារអ្នកមានពិតជាត្រូវកូនយើងតាក់ទាញដល់ពេលនោះរំមុខមកឲ្យប៉ាកូនវិញទៅ ត្រូវហើយប៉ាប៉ាទុកចិត្តចុះម្ដងនេះខ្ញុំមិនធ្វើឲ្យប៉ាសង្ឃឹមទេ លោកចាស់នេះមិនដឹងថាតាគេដាក់ក្នុងឡានរបស់ពួកយើងទេ តារាថ្មីពិភពព្យ៉ាណូធ្លាក់ចុះនាងធំគ្រួសារសឹងដៃទាំងពីរត្រូវបំផ្លាញខកខានការប្រកួតអន្តរជាតិ នេះជាស្អី សឹងឈិងបំផ្លាញដៃទាំងពីររបស់នាងជាដំណាក់កាលទី2នៃការសងសឹក នៅខាងក្នុងពិធីខួបកំណត់ថ្ងៃនេះគឺនាងបើកឲ្យសឹងឈិងមកមែនទេ ទៅហើយមានបញ្ហាអីទេ រឿងដែលនាងធ្វើទាំងនេះហេតុអីបានពិភាក្សាជាមួយខ្ញុំទេ អ្នកប្រុសហ្វូទោះជាយើងសហការគ្នាតែខ្ញុំមិនបានរាយការណ៍លោកនឹងគ្រប់រឿងទេម្យ៉ាងទៀតខ្ញុំមិនបានធ្វើឲ្យហ្វូជីងវ៉ាន់បាក់មុខ នាងធ្វើឈួតកខ្ញុំខ្ញុំមិនដោយនាង មែនមែនមិនបានឡាប់មែនមែនឆ្លាតណាស់អាយិនខ្ញុំសង្ហាទេ នាងរត់ចេញទៅស្ងាត់ស្ងាត់ខ្ញុំក៏បដោយនាងប្រាបងស្រីសងសឹកគ្រួសារស៊ីខ្ញុំក៏បដោយនាងដែរ ខ្ញុំគេតែនាងធំឬមិនមែនមិនច្បាច់នាងមកសង្ស័យទេ ខ្ញុំបដោយនាងច្រើនរឿងបាច់នាងថាខ្ញុំធ្វើដើម្បីអ្វីទៅ ខ្ញុំលោកចង់បានអ្វីជាការតបស្នង នាងថា បេះដូងខ្លួនប្រាណ ខ្វះមួយក៏មិនបាន អ្នកប្រុសមានរឿងហើយអ្នកនាងសឹងលោកម្ចាស់ជួបគ្រោះថ្នាក់ហើយដៃអ្នកនាងសឹងបាត់បង់ហើយ ទៅវិញចុះ ចា ដូច្នេះរឿងនេះក៏នាងជាអ្នកធ្វើដែរ ត្រូវហើយយ៉ាងម៉េចជឿចាប់ទេ នាងធ្វើហួសហេតុបែបនេះបើត្រូវគ្រួសារសឹងត្រូវឃើញនោះគិត បើខ្ញុំហ៊ានធ្វើហ៊ានមិនអត់មានកំហុសអ្នកប្រុសទុកចិត្តចុះ ខ្ញុំមិនមានន័យបែបនេះទេ ខ្ញុំមិនខ្វល់ថាលោកយ៉ាងម៉េចទេរឿងមិនមិនស្ថិតនៅក្នុងការសហការជៀសវាងកុំឲ្យខ្ញុំយល់ច្រឡំហើយក៏កុំឲ្យកើតឡើងទៀត ម៉ាច្បាស់ជាសាមានសាមានធ្វើច្បាស់ណាស់ ឈិងឈិងកូននឹងបាក់កូនរកទុកបែបនេះមកពិតជាសងសឹកឲ្យកូនហើយ ម៉ាបាក់ខ្ញុំទៅពីបាក់ខូចទៅហើយខ្ញុំរស់នៅមានន័យអី ឈិងឈិងកូនទុកចិត្តចុះមកធ្វើគេវេទនាលើកូនពាន់ដងម៉ឺនដងមនុស្សនៅក្នុងរូបថតនេះវាជាកូនដាស់លឹងនេះត្រូវធ្វើការប្រយ័ត្នប្រយែងកុំឲ្យគេចាប់កំហុសបាន បាទ អ្នកមីងឈិនបាច់គ្នាយូរហើយសឹកមានគឺនាងមែននាងក៏ចូលមកមិនបាច់ខ្លាចបែបហ្នឹងទេថ្ងៃនេះខ្ញុំមកជូនប្អូនដល់មីងមីងស្ដាប់ទេ កុំស្ដាប់ខ្ញុំតែដល់ស្ដាប់ប៉ាម៉ាក់របស់នាងនឹងយកនាងធ្វើឆ្នាំបញ្ជូននាងទៅកន្លែងជិតខ្លួនទៅជាកំណត់ប៉ាម៉ាក់ចិត្តទេកុំរកខ្ញុំអីរកពួកគាត់ទៅ មីងយល់ថាមនុស្សស្រឡាញ់មុខមាត់ដូចជាសឹងគួងហួយបើសម្លេងនេះផ្សាយចេញទៅគ្រួសារសឹងពួកមីងរស់នៅបានយ៉ាងម៉េចមិនអត់ទេលោកម្ចាស់មិនអាចទៅច្បាប់ហ្នឹងទេហើយយ៉ាពេលនោះពួកមីងមកជូនខ្ញុំទៅកន្លែងជនភៀសខ្លួនក៏មិនស្មានថាទៅច្បាប់នេះឈិងឈិងនាងធ្វើអីឈិងឈិងមិនតាមអាចធ្វើទេប៉ុន្តែយប់នេះពួកមីងអាចរស់បានតែម្នាក់ទេសិតរឹកគឺនៅលើមីងឈិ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 ងម្ដងនេះពេលដែលមីងគោរពតែអាចការពារមីងបានទេសើចចំណៃឯងមកទៅ ម៉ាម៉ា នាងធំមានរឿងហើយអ្នកស្រីនៅផ្ទះត្រូវភ្លើងឆេះស្លាប់ហើយ មិនអាចទេមិនអាចទេលោកនិយាយថាម៉េច នាងធំកាត់ចិត្តចុះ កាត់ចិត្តទេ ឈិងឈិងរបស់ម៉ាក់ធ្វើជាប្រញាងតូចដ៏សែនស្អាតទៅគឺបានហើយសំណាងល្អបុមិនជ្រៅលាបថ្នាំទៅលេងអីហើយលេងតែកូនខ្ញុំកូនមិនអីទេជឿទេម៉ាក់ច្បាស់ជាសំសឹកឲ្យកូន សាមានច្បាស់ជានាងច្បាស់ជានាងខ្ញុំត្រូវសម្លាប់នាងខ្ញុំត្រូវសម្លាប់នាង នាងធំ នាងក៏រត់ជិតអ៊ីនធ្វើអី ដឹងលើបែបនេះ ភ្លើងឆេះខ្លាំងបែបនេះខ្ញុំមិនដឹងទេ ពិតមែនទេភ្លើងឆេះប៉ាម៉ាក់ខ្ញុំឆ្នាំនោះធំជាងនេះទៅទៀតការដែលលោកម្រកខ្ញុំទាំងជប់បែបនេះព្រោះរឿងនេះមែនទេ កុំភ្លេចឲ្យសោះអ្នកដែលនាងសម្លាញ់គឺពូជីវ៉ាន់កំដរខ្ញុំមិនមែនជារឿងដែលនាងធ្វើរហូតមកទេយ៉ាងម៉េចពេលនេះធ្វើពុតឡប់មិនបានធ្វើជាបាត់ការចប់ឆេះ កិច្ចការរបស់ខ្ញុំជួយលោកសម្រាប់គ្រួសារហ្វូជាមនុស្សមានហេតុផល ហេតុផលខ្ញុំគឺជាហេតុផល អ្នកប្រពន្ធមិនមកខ្ញុំឲ្យច្បាស់ធ្វើហើយចាប់ហើយ ខ្ញុំទើបជាអ្នកកំណត់ច្បាប់របស់ឯងនេះ អ្នកនាងសន្តាមួយនេះទៅឲ្យអ្នកនាងមើល នេះជាអ្វីទៅ ជាខ្សែកម៉ាក់ខ្ញុំ អ្នកនាងសន្តាបានអ្នកនាងចាប់ដឹងពីខ្សែកនេះស្អែកទៅផ្ទះគ្រួសារសឹងទៅរនេះទៅ មិនបាច់ទេខ្ញុំតែឥឡូវនេះ ចាំបន្តិចនេះច្បាស់ហើយថាមួយនេះជាខ្សែកម្ដាយរបស់នាង ខ្ញុំច្បាស់ណាស់ឆ្នាំនោះពេលដែលប៉ាម៉ាក់ខ្ញុំស្លាប់ម៉ាក់ពាក់ខ្សែកមួយនេះ រឿងឪពុកម្ដាយនេះខ្ញុំសូមច្បាស់ហើយឆ្នាំនោះមិនបានរកឃើញសាកសពពួកគាត់ទេ លោកបានន័យថាពួកគាត់នៅរស់ហេ នេះគ្រាន់តែជាការស្មាន នៅមានការស្មានមួយទៀតគឺសុំជួយប្រើប្រាស់រឿងម្ដាយគេបញ្ឆោតឲ្យនាងទៅ អញ្ចឹងខ្ញុំត្រូវតែទៅ កំចាត់គ្រួសារសឹងពិបាកណាស់ខ្ញុំជួយនាង មិនពិបាកខ្ញុំមិនចង់ឲ្យពួកគេស្លាប់តែងាយស្រួលយ៉ាងនេះ នាងនឹងបងស្រីប៉ុន្តែក៏មិនដូចគ្នាដែរ អ្នកនាងអាកាសធាតុខាងក្រៅត្រជាក់ណាស់ប្រយ័ត្នផ្ដាសាយ ធាតុអាកាសត្រជាក់ហើយមានកូនម៉ាំងត្រូវស្លៀកពាក់ឲ្យក្រាន់តែអរគុណម៉ែដល់ហ្វា អ្នកនាងឆាប់មកវិញពិធីបង្ហោះគោមធ្វើនៅយប់នេះខ្ញុំបានធ្វើនំចាំអ្នកនាងមកវិញហើយ ល្អលាសិនហែង សាមីនខ្ញុំនឹងបញ្ជូននាងទៅជួបឪពុកម្ដាយនាងអ្នកនាងប្រយ័ត្ន ម៉ែដល់ហ្វាម៉ែដល់ហ្វាម៉ែយ៉ាងម៉េចហើយ អ្នកនាងល្អណាស់ដែលអ្នកនាងមិនអីអ្នកនាងត្រូវនៅជាមួយអ្នកប្រុសឲ្យបានល្អណា ម៉ែដល់ហ្វាម៉ែដល់ហ្វាម៉ែដល់ហ្វា សូមអភ័យទោសពួកយើងប្រឹងអស់លទ្ធភាពហើយអ្នកជំងឺសង្គ្រោះមិនបានអ្នកជំងឺសង្គ្រោះមិនបានស្លាប់ហើយ ចាំម៉ែដល់ហ្វាទៅផ្ទះវិញ ពិបាកចិនឆាប់យកចេញមក ទៅយើងមកមកញ៉ាំទៅនំអីទៅជាហើយ សាមីននៅកាលមិនប្រកាសថានាងសំណាងល្អបែបនេះទេ បានហើយជុំញ៉ាំទៅមិនគ្រាន់តែស្លាប់អ្នកបំរើម្នាក់ទេបាននាងមិនសនុកចិនខ្ញុំជួយសងសឹកឲ្យនាង ខ្ញុំក៏ថាសហហើយមិនគ្រប់ទេនៅខ្វះឆ្ងាញ់ណាស់ខ្ញុំធ្វើខ្លួនឯងបានលោករៀងខ្ញុំពិតជាសម្រាប់លោកមិនជឿសាក់មើលទៅ អ្នកនាងញ៉ាំអីខុសមែនទេកាហ្វេអ្នកនាងមិនល្អទេកុំញ៉ាំអីតិចដាស់ខ្ញុំប្រយ័ត្នទៅឲ្យអ្នកនាងសិន កុំទៅចោលខ្ញុំម៉ែដល់ហ្វាកុំទៅចោលខ្ញុំកុំទៅខ្ញុំចោលអីមិនមែនចូលចិត្តម៉ែដល់ហ្វាម៉ែដល់ហ្វា អ្នកនាងមិនតែធ្វើឲ្យដៃខ្លួនឯងរបួសបែបនេះ ម៉ែដល់ហ្វា អ្នកនាងប្រកាន់អ្នកនាងល្អណាស់ដែលអ្នកនាងមិនកើតអីអ្នកនាងត្រូវរស់នៅជាមួយអ្នកប្រុសឲ្យបានល្អអ្នកនាងអ្នកនាងអ្នកនាងប្រយ័ត្ន កុំទៅខ្ញុំចោល មីមីនអើអីហើយកន្លងផុតហើយ ជាងជាងមានមានបរិយទេខ្ញុំសុំអត់ដើម ជួយទៀតទេស្រួលមិនពេកទេ ភ្លេចមិនបាន ខ្ញុំមានមធ្យោបាយមួយអាចឲ្យនាងភ្លេចបាន មិនសប្បាយអី គេងជាមួយខ្ញុំ ចាំនៅតែមកភ្លេចមិនបាន បាទភ្លេចបានមួយគ្រាគឺមួយគ្រា បែបនេះទុកថាជាកូនមួយរបស់លោកទេ មិនតន់ចាប់ទេនាងក៏រត់មិនរួចដែរ ល្អ នាងថាបាន ខ្ញុំថាបានចាំតែ យ៉ាងមិនហើយនាងស្ដាយក្រោយហើយ ជួយខ្ញុំបានមែនទេខ្ញុំនៅតែបាច់អារម្មណ៍គិតយ៉ាងម៉េច នាងកំពុងសង្ស័យសមត្ថភាពរបស់ខ្ញុំមនុស្សរមើគុណខ្ញុំជួយនាងពីរដងក៏មិនឃើញនាងយកចិត្តទុកដាក់បាននេះដែរ ម៉ែដល់ហ្វាមិនមែនសាច់ញាតិខ្ញុំតែគាត់ស្លាប់ដោយសារខ្ញុំខ្ញុំជូនគាត់ឲ្យផ្ទាល់ជាលើកចុងក្រោយ ពួកជាយើងកាត់រោគកាត់ទៅទុនខ្សោយហើយមិនស្មានថាគេធ្វើបុណ្យឲ្យអ្នកបម្រើសោះនៅនេះទៅសិនចុះបន្តខ្លងមើលផ្ទះត្រកូលពូផង ប៉ាចាប់ពីពេលដែលប្រជុំលើកមុនមកប៉ាមិនដែលឃើញបងស្រីជីវ៉ាន់ទេមែនទេ នាងធ្វើខួរកំណត់ក៏មិនជឿយើងច្បាស់នាងដែរនៅបណ្ដាគ្រួសារសឹងមុខមហាជនទៀតពេលនេះយើងក៏ជាក្រាន់បើណាស់ក្នុងផ្នែកមិននឹងមានយើងជាឪពុកគេទៅ ត្រូវហើយមនុស្សគ្រួសារសឹងជួបគ្រោះថ្នាក់អ្នកស្រីសឹងស្លាប់ក្នុងអណ្ដាតភ្លើងម៉ែដោះវាងស្លាប់ក្នុងរយៈពេលដ៏ខ្លីរឿងដែលកើតឡើងពិតជាច្រើនណាស់ ហើយចង់បានន័យថាពួកគេឆ្លោះគ្នានៅគ្រួសារសឹងជាងហើយអញ្ចឹងពួកយើងអាចជឿដល់កោះទេឯងនិយាយទៅមើល ប៉ារឿងដែលប៉ាធ្វើត្រូវបំផុតពេលនេះចាត់មនុស្សទៅខ្លំមើលផ្ទះត្រកូលហ្វូបងជីវ៉ាន់តើបងជាអ្នកណាទៅ ប៉ាប៉ាឆាប់ចាក់ឡើងមក ម្នាក់ទេ មែនទេ នាងដាក់ទៅនេះប៉ាខ្ញុំ ម៉ែដល់បានស្លាប់ហើយ នាងពិបាកចិត្តណាស់មែនទេខ្ញុំថាហើយមិនឲ្យនាងបានចិត្តយូរទេ បើម៉ែដល់បានមិនទាន់ស្លាប់នាងជាមួយហ្វូជីងជៀនប្រហែលជាមានសង្ឃឹម ខ្ញុំខ្លាចតែច្បាប់នេះគឺមកពីនាងខ្ញុំពិបាកបែបនេះគឺដោយសារតែនាង សឹងឈិញយកពាក្យគេទៅនិយាយមិនល្អទេ សមីននាងធ្វើបានម្ដងខ្ញុំគិតថាប៉ាខ្ញុំនឹងលែងឲ្យនាងទេ ប៉ានាងនាងគិតថាសង្កងហួយអាចដើម្បីកូនស្រីមិនមែនសាច់ឈាមខ្លួនជំទាស់ជាមួយគ្រួសារហ្វូទេ នាងនិយាយថាម៉េច ហេតុអីគ្រួសារសឹងមិនរកសាច់ញាតិបែរជាមករកខ្ញុំនាងគិតថាមានតែឈាមខ្ញុំទើបអាចជួយនាងបានខុសហើយព្រោះនាងជាកូនរបស់ឈិនអ៊ីននិងអ្នកដទៃម្ដាយនាងមិនទាំងហ៊ានយកឈាមរបស់សឹងកងហួយទៅពិនិត្យផង នាងក៏ហក់នាងធ្វើឲ្យម៉ាក់ខ្ញុំស្លាប់ប្រកបណាពងលឿននាងនិយាយប្រដេបប្រដា មែនឬក៏មិនមែនតែពិនិត្យតែទៅដឹងហើយតែខ្ញុំជួយរំលឹកបើសិនកងហួយដឹងថានាងមិនមែនជាកូនបង្កើតថ្ងៃល្អរបស់នាងត្រូវបញ្ចប់ហើយ មានមានមិនគេនៅទីនេះមានរបស់កន្លែងណាមែនទេ ខ្ញុំមិនអីទេខ្ញុំមកមើលមនុស្សម្នាក់ ត្រូវហើយរឿងនេះខ្ញុំធ្វើរួចហើយនេះក៏ចង់ចេញពីគ្រួសារហ្វូពេលណាដែរទៅ ចេញពីគ្រួសារហ្វូឯង មានមានកុំតា អូគេចិត្តហើយអរគុណបង យើងទៅពីណាមិនបាននិយាយអរគុណទេពេលនេះបញ្ចប់រឿងនេះរួចហើយខ្ញុំនឹងនាំនេះទៅកន្លែងមួយកន្លែងដែលមានតែពួកយើងពីរនាក់ មានមាន បងសុំឯងបើមិនមានរឿងអីទេខ្ញុំនិយាយសិនហើយ ចាំមកតែខ្ញុំសួរមួយបានទេប៉ាខ្ញុំជួបគ្រោះថ្នាក់បញ្ចូលឈាមទៅជាប្រភេទអី អូឈាមប្រភេទអូ ប៉ាម៉ាក់ខ្ញុំសុទ្ធតែមានឈាមប្រភេទអូមិនបានជាខ្ញុំមានឈាមប្រភេទអីទៅវិញ អ្នកនាងសឹងអ្នកនាងសឹងអ្នកនាងមានការអីហី មិនអីទេខ្ញុំគ្រាន់តែសួរប៉ុណ្ណោះ ចា ខ្ញុំសួរនាងនាងទៅសុំជួយមានតំណែងទៅទៅ គាត់ជាបងប្រុសដែលខ្ញុំស្គាល់នៅកន្លែងជនភៀសខ្លួន បងប្រុសសឹងមានខ្ញុំធ្លាប់ប្រាប់នាងខ្ញុំមិនចង់ឲ្យនាងទៅគៀកនឹងមនុស្សប្រុសដទៃទេ ហ្វូជីងជៀនខ្ញុំអត់ចង់ឆ្លោះជាមួយលោកទេ នាងរកសិនជានិយាយស្អីខ្លះ ខ្ញុំទៅប្រាប់នាងថានាងមិនមែនកូនស្រីសឹងកងហួយ ពិតមែន ពិតអត់មិនសំខាន់ទេអ្វីដែលសំខាន់សឹងឈិងប្រកាសជាចាត់ការសឹងកងហួយ ប៉ាប៉ាយល់ដល់ខ្ញុំទៅទេប៉ាមកស្លាញ់ខ្ញុំអស់ជាង20ឆ្នាំហើយស្លាញ់ខ្ញុំនៅចុងក្រោយម្ដងទៀតទៅមិនតែដល់ខ្ញុំទេសុទ្ធតែសិនជាអ្នកជាខ្ញុំខ្ញុំមិនតែដល់ទេគឺជាកំហុសសាមីនមិនតែដល់ខ្ញុំទេ អ្នកជំងឺក្រេទី16នឹងស្រួលហើយខ្ញុំទៅតែរបស់គេប៉ានាងថាបងចេញបានគឺខ្លាញ់ខ្លាយមានផតាងទេ លោកហ្វុងបានជាខ្ញុំហ៊ានរលងខ្ញុំប្រកាសក្នុងចិត្តណា ខ្ញុំចង់បានបាននេះទេខ្ញុំចង់បានផតាងម្យ៉ាងវិញទៀតនេះជាគោលដៅរបស់ជីងជីនហើយក៏មិននិយាយប្រាប់គេដល់ផ្ទាល់ ចេញជាមុខមុននឹងស្រីម្នាក់នោះហើយគេមិនជឿខ្ញុំទេចំណែកផតាងអាចឲ្យលោកពូពូពិនិត្យឈាមជាមួយគេបាន នេះដឹងថាបងជីងបានសំខាន់យ៉ាងណាចំពោះជីងជីនទេនេះស្អប់គាត់ណាស់ ខ្ញុំសក់គេចង់កាប់គេរាប់ម៉ឺនរាប់ពាន់កំបិតឯណា បងជីងបានបែកគ្នាយូរហើយ ពួកឯងមករកយានទេ ទេពួកយើងមករកបង មករកខ្ញុំ គូត្រូវចូលពូជីងវ៉ាន់មិនអាចមិនដឹងក្តីបែបនេះទេមកវិញយូរយ៉ាងនេះទៅហើយក៏មិនមកមើលពួកបកកើតនេះដែរតាមពិតនាងជាអ្នកខ្លាចបន្លំ ប៉ាប៉ានិយាយចឹងបានន័យថាម៉េច យ៉ាងម៉េចខ្លាចទេ បងជីងបានកុំខឹងអីណាប៉ាបារម្ភក៏មានហេតុផលដែរព្រោះអីតកូលហ្វូផ្ទះធំមុខរបស់ធំមិននឹងអាចឲ្យអ្នកក្រៅបន្លំចូលបាន ដូច្នេះទាំងអស់គ្នានេះចង់ធ្វើអី ងាយស្រួលណាស់គ្រាន់តែឲ្យបងហើយនឹងប៉ាពិនិត្យឈាមទៅបានហើយ យ៉ាងមិនហើយមិនមែនជាគូត្រូវខ្ញុំទេ ជីនជីនបងកុំឲ្យនាងបោកប្រាស់ទៀតអីនាងមិនមែនបងស្រីបងទេ អបអបងជីងបាន មិនអាចទេនាងមិនអាចជាហ្វូជីនបានទេ ទៅជិះក្រៃយីលីសនយើងបង សម្រាប់មនុស្សផ្ទាល់ដៃមានអារម្មណ៍យ៉ាងម៉េចដែរអូមិនត្រូវទេសម្រាប់ឪពុកបង្កើតផ្ទាល់ដៃមានអារម្មណ៍យ៉ាងម៉េចដែរ នាងបានន័យថាម៉េច មិនដាំយកអ្នកដែលនាងស្រឡាញ់បំផុតជាដំណាក់កាលទី3ដែលខ្ញុំសងសឹកខ្ញុំខុសទេដែលកុហកនាងយ៉ាងហ្នឹងតែគាត់នាងជាកូនបង្កើតគ្រួសារសឹងល្អណាស់ដែលនាងដូចកាលពីមុនអាត្មានិយមប្រៃផ្សៃ ស្រីចង្រៃគ្រួសារយើងទៅជាបែបនេះក៏សុទ្ធតែមកពីនាង ប្រយ័ត្ន ពេលពួកនាងបំផ្លាញគ្រួសារខ្ញុំមានតែថាមានថ្ងៃហ្នឹងទេ ខ្ញុំខ្លាចទៅជាបែបនេះគ្រួមកពីនាង នាងទៅកន្លែងជនក្រីក្រពិចារណាពីកំហុសទៅ នាងហ៊ានទេជីនបានជួយខ្ញុំផង នាងរបួសហើយថាទៅរបួសចេញទៅខ្ញុំនឹងជួយនាងទៅកន្លែងជនក្រីក្រ ប៉ាខ្ញុំប៉ាខ្ញុំពីមុនធ្លាប់បានជួយលង សំណាងល្អនេះប្រាប់ខ្ញុំឲ្យប្រលទ្ធផលឈាមជាមុនមិនចឹងហេតុការបង្ខំនឹងគ្រោះថ្នាក់ណា ចាខ្ញុំអរគុណបងណាស់ មានមានតាមសមត្ថភាពនេះនឹងអាចគេវិផុតហេតុអីក៏មិនទេ បើជនឈឹងស៊ីងទៅកន្លែងជនភៀសខ្លួនជាដំណាក់កាលទី3នៃការសងសឹកខ្ញុំរបួសអាយានជួយកាត់បន្ថយការលំបាកច្រើនណាស់ តែនេះបែបនេះធ្វើឲ្យខ្ញុំឈឺចិត្តបងចឹងពេលណាទៅចាច់ចេញពីគ្រួសារហ្វូ ប្រហែលជាប្រហែលថ្ងៃទៀតអត់មានអីហើយសុំលាសិនហើយ នាងពិតជាមិនមែនជីងបានទេគួរចាប់អារម្មណ៍ណាស់ ថ្ងៃនេះជាថ្ងៃដែលខ្ញុំមានអារម្មណ៍ធូរស្រាលជាងជាងហេតុអីមកវិញមិននិយាយមួយម៉ាត់ ខ្ញុំនិយាយអ្វីទៅអ្វីដែលនាងចង់និយាយក្រែងនិយាយជាមួយបងប្រុសសុំយូរនាងអត់ទៅហើយ លោកប្រឆាំងនេះអូខ្ញុំមិនតនិយាយពីលោកទេថាតែមើលលោកល្អនឹងខ្ញុំបែបនេះព្រោះខ្ញុំដូចជាបងស្រីលោកឬខ្ញុំជាខ្ញុំបើសិនព្រោះតែខ្ញុំដូចបងលោកនោះលោកគេពិតជាមនុស្សវាកោះចរិតហើយ នាងថាទៅខ្ញុំព្រមតែណា អ្នកប្រុសបញ្ជូនសិទ្ធិទៅកន្លែងជុតភៀសខ្លួនហើយតាមផ្លូវធ្វើនាងរត់រួច លោកទៅចាំបត់ទ្វារផ្ទះរបស់ពូជីមីងទៅ នាងសិននាងបានលេងសើចជាមួយនឹងខ្ញុំពេលនេះឲ្យខ្ញុំប្រឆាំងជាមួយនឹងជីងយៀនបញ្ជូននាងទៅក្រៅប្រទេសនេះប្រហែលជាមិនស័ក្តិសមទេណា ឲ្យតែលោកអាចបញ្ជូនខ្ញុំទៅក្រៅប្រទេសខ្ញុំអាចហត់ក៏សឹងក្នុងគ្រួសារពូទៅលោក នាងមានសិទ្ធិធ្វើបែបនេះ គឺប៉ាម៉ាក់ខ្ញុំបានស្លាប់ហើយពេលនេះគេមរតកនៅក្នុងដៃខ្ញុំទាំងអស់ នាងសិនសញ្ញាចុះ លោកបញ្ជូនខ្ញុំទៅពេលណា បញ្ជូនទៅខ្ញុំធ្លាប់និយាយថាបញ្ជូននាងទៅតាំងពីពេលណា ហ្វូជមីងលោកបានដៃក្នុងដៃឲ្យគេសន្យាខ្ញុំវិញ ជីងយៀនក៏មកចាំនាងនៅខាងក្រៅពួកឯងឆាប់អញ្ជើញនាងចេញទៅខាងក្រៅ ហ្វូជមីងអញមិនមែនជាមនុស្សទេអញនឹងស្លាប់ដោយវេទនា ហេតុអីដឹងថាសឹងឈឹងត្រហ្វូជីមីង ព្រោះអីនោះជាផ្លូវក្រោយទៅមុខរបស់នាងបើស្មានខុសពូជីមីងបោកសិនជាងនេះក្តារ តែលោកចង់ធ្វើអី ខ្ញុំធ្លាប់ប្រាប់នាងហើយខ្ញុំប្រកាសជាជួយនាងសងសឹក លោកជាខ្ញុំនឹងគ្រួសារសឹងខ្ញុំដោះស្រាយបាន មានមានពួកយើងទៅពីរនាក់នៅបានចាញ់នាងខ្ញុំទៀតយកមិននាងមិនមែនប្រាប់ខ្ញុំយ៉ាងនេះទេ សូមទោសផងជាងជាងខ្ញុំមិនអាចផ្ដល់ប្តីស្រឡាញ់ទៅលោកទេយកមិនពួកយើងផឹកច្រើនចាត់ថាជាការកំសាន្តចុះ ការកំសាន្តនាងគេនិយាយថានាងមិនមានអារម្មណ៍អីចំពោះខ្ញុំសមានខ្ញុំយកចិត្តទុកដាក់ចំពោះនាងគ្រប់រឿងទាំងអស់ បានលោកចង់ឲ្យខ្ញុំតបស្នងពេលយកគឺគ្រប់គ្រាន់ហើយ នាងគេមិនថាខ្ញុំស្រឡាញ់សុំជូមែននិយាយនិយាយទៅ សូមទោស សមាននេះគឺសម្អាងលើខ្ញុំខ្ញុំស្រឡាញ់នាងពីពេលនេះតទៅនាងអាចនៅតែមានផ្ទះគ្រួសារពូបើនាងហ៊ានចេញទៅកន្លះទៅហ៊ានខ្ញុំនឹងសម្លាប់សុំជូតែប្រងយើងយកពីហ៊ុន50%របស់ត្រកូលពូលោកក៏ដឹងថានាងធំគឺខ្លាយបន្លំទេមិនចឹងបកប្រាប់ពួកគេផ្ទាល់ទៅ មកចាប់យកទៅនោះមិនអាចស្រាប់យើងតែម្នាក់ទេនាងក៏ទើបតែធ្វើការពិនិត្យឈាមរួចបើធ្វើប្រហែលថាមិនត្រូវហ្វូជីងយៀនអាចនឹងវិបកទៅថាបាន អញ្ចឹងបន្តមកពួកយើងគួរធ្វើយ៉ាងម៉េចទៀត ទុកឲ្យយើងទៅជួបនាងសិនចុះ អ្នកនាងអ្នកនាងធ្វើបែបនេះពិតជាស្អាតណាស់ ជាងជាងគួរចង់សាខំខ្ញុំຕົកនៅទីនេះຕົកតែខ្ញុំទៅចាប់រមាសហ្វូជីងយៀនលោកຕົកខ្ញុំជាអ្នកណា ចាប់តាំងពីនាងមានទំនាក់ទំនងជាមួយខ្ញុំមកនាងមិនចាំបងស្រីខ្ញុំទៀតទេពេលនេះនាងគឺជាសមានគឺជាសមាននាងត្រូវស្អាតដូចជាតុក្កតាប្រាផ្សែងអញ្ចឹងនៅផ្ទះស្ដាប់មកគាត់ថា សឹងមានអត់ច្រឡំអ្នកណាទេខ្ញុំជួយលោកសម្រាប់គ្រួសារហ្វូហើយហេតុអីក៏លោកមិនដោះលែងខ្ញុំ ព្រោះថាពេលនេះមិនដូចគ្នាទេ អាយៀនលោករបួសហើយមកថាខាំតែឡើងឈឺហើយ សមាននាងអត់ស្លាប់បានទេ អាយៀនជួយមានម្ដងទៀតហើយមានមានស្រឡាញ់អាយៀន សមាន លោកល្អនឹងខ្ញុំបែបនេះព្រោះខ្ញុំបែកបងលោកឬខ្ញុំជាខ្ញុំ នាងថាតើខ្ញុំព្រមអ្នកណា កិច្ចការខ្ញុំគឺជួយលោកសម្រាប់គ្រួសារហ្វូជាមនុស្សមានហេតុផល ហេតុផលខ្ញុំគឺជាហេតុផលសមានជួយពងលើខ្ញុំស្រឡាញ់នាងសមានសមាននាងពេលនេះជារបស់ខ្ញុំហើយ អ្នករអ្នករខំចេញមក មើលនាងឲ្យបានល្អណាស់ បងជីងបាននេះណាមិនបានជាមិនឃើញគាត់ គាត់មិនចង់ឃើញលោកទេ ជីងយៀនតើពិតយើងឆ្ងល់ជាយូរណាស់មកហើយឯងចង់គ្រប់គ្រងបងជីងបានយ៉ាងនេះគាត់មិនធុញទ្រាន់ទេឬយ៉ាងម៉េច មានរឿងអីលោកអាចទៅវិញបានហើយ ហ្វូជីងយៀនឯងឈប់ធ្វើពុតទៀតទៅស្រីម្នាក់នោះឯងយកមកពីកន្លែងជន់ភៀសខ្លួនមកបន្លំខ្លួនឈ្មោះថាសឹងមានហ្វូជីងយៀនមកចាប់យកហ៊ុនទាំងអស់មិនដឹងថាឯងយកអ្នកមកបន្លំខ្លួនប្រធានតំណែងតកូលហ្វូរបស់ឯងអាចរក្សាបានទេមិនច្បាស់ទេ មានតែមកគ្មានផតតាំងតែបើគ្មានផតតាំងទេជប់ផ្សាយព្រាបដាក់ទៅ ត្រាប់តខ្លួនរបស់នេះខំរកគេហើយ ជួនដំណើរភ្ញៀវ អ្នកប្រធំសូមជើញ អ្នកនាងអ្នកររៀបចំជូនចេញផ្សារមុនគេងចាំតែពូជីងជៀនគឺលោកបង្ខំខ្ញុំសឹងមានមិនអាចធ្វើជារបស់លោកអ្នកណាទេ មនុស្សរបស់យើងបានរកឃើញត្រាប់តខ្លួនរបស់អ្នកនាងធំហើយនៅកន្លែងជន់ភៀសខ្លួនប៉ុន្តែទុំនៅក្នុងប្រអប់មានលេខសម្ងាត់ អញ្ចឹងបញ្ជូនប្រអប់មានលេខសម្ងាត់នោះមកផ្ទះតកូលពូទៅ រកឃើញត្រាប់តខ្លួនរបស់អ្នកនាងធំហើយអាចចាត់ថាអ្នកនាងសឹងមានចោលទេ ទៀតដដែលនេះយើងមិនចង់ស្ដាប់លើកទី2ទេ បាទអ្នកប្រកមិនលោហើយអ្នកនាងធំបីអ្នកបម្រើសន្លប់ហើយរត់បាត់ហើយមានមានចាំឡើងមានមានកុំរីរ៉ៃទៀតមនុស្សរបស់ហ្វូជីងជៀនចិត្តមិនទាន់ហើយ ពូជីងជៀនលះហើយ មានមានអបអរនេះមានសេរីភាពហើយមិនគេជុំ អត់ទេខ្ញុំសប្បាយចិត្តខ្ញុំមានសេរីភាពហើយតែយ៉ាង ស្រីម្នាក់នោះបានចរត់ហើយ យើងផ្លោះត្រូវហើយសឹងមានម្នាក់នេះ មិនសុខចិត្តធ្វើជាចាប់ក្នុងទ្រុងស្ដាប់បង្គាប់នោះទេ អញ្ចឹងប្រធានពូត្រូវខលគេទុកទេ ច្បាស់ជាអត់ហើយសូម្បីតែព្រះជាម្ចាស់ក៏ជួយយើងហ្វូជីងជីនចាំមើលខំនៅខែស្អែកចុះបើសិនជាអ្នកទាំងអស់គ្នាមិនជឿខ្ញុំថាហ្វូជីងវ៉ាន់គឺខ្លាញ់បន្លំទេនោះក៏ដើម្បីមនុស្សត្រកូលហ្វូឈប់បោកប្រាស់ខ្ញុំសុខចិត្តប្រឈមមុខដោយផ្ទាល់ហ្វូជីងវ៉ាន់នេះណា អ្នកនាងធំសម្រាប់នៅក្នុងបន្ទប់លោកមិនអាចចូលទៅទេ ថយចេញ មានអីខ្លាញ់ថានាងគេនៅក្នុងបន្ទប់ហ្នឹងមិនក៏អញ្ចឹងអ្នករដ្ឋធំហ្វូសុំលោកនិយាយការបន្តិចមកបានទេ មើលទៅជីងជីនត្រឡប់មកវិញហើយអ្នកទាំងអស់គ្នាមានចម្ងល់អ្វីទៅសួរគេចុះ ឆាប់ទៀតលុតអត់ដល់ពូសុំសួរថាគ្រូសាពូពិតគាត់នៅណា ហ្វូពិតជាខ្លាញ់បន្លំទេលោកមានបានដឹងដែរទេរឿងនេះបាទអ្នកនេះហ្វូពិតប្រាកដទាំងនោះសុទ្ធតែ ពេល ពីចាំ នេះនៅទីណាហើយមិនចេញបន្តតាំងជាមួយគ្នា ពួកឯងតាំងខ្លួនជាស្អីទៅចង់ជួបគាត់ចាប់ចេញទៅ អ្នកប្រុសហ្វូជីងជីនជាតិនេះអាចប្រហែលជាមិនឈ្នះយើងទេថ្ងៃនេះខ្ញុំបើកសន្និសីទកាសែតមានរឿងពីរចង់ប្រកាសដល់អ្នកទាំងអស់គ្នាទី1បងស្រីធំខ្ញុំហ្វូជីងវ៉ាន់មានគេខ្លាញ់បន្លំរឿងទី2បងប្រុសរបស់ខ្ញុំហ្វូជីងជីនម្សិលមិញនេះសំណាងអាក្រក់ជួបគ្រោះថ្នាក់ស្លាប់បាត់ស្មារតីពេលនេះខ្ញុំទទួលតំណែងជាប្រធានត្រកូលហ្វូបណ្ដោះអាសន្ន តែប្រពន្ធសុំសួរថាលោកដឹងថានាងពូជីងវ៉ាន់ខ្លាញ់បន្លំពីពេលណា ពួកយើងសុទ្ធតែដឹងថាអ្នកនាងហ្វូជីងវ៉ាន់បានស្លាប់ទៅហើយស្រាប់តែថ្ងៃមួយមានមនុស្សម្នាក់មានរូបរាងដូចជាគាត់បង្ហាញខ្លួនក្នុងចិត្តខ្ញុំមានការប្រុងប្រយ័ត្នក្រោយមកឆ្លងកាត់នៅការស៊ើបអង្កេតខ្ញុំក៏បានឃើញមុខមាត់ពិតរបស់គេគេចង់ប្រើប្រាស់ជីងជីនស្រមៃលេបយកទ្រព្យសម្បត្តិគ្រួសារហ្វូ សំណាងណាស់ដែលមានប្រធំមិនចឹងពួកយើងត្រូវគេបោកប្រាស់ដល់ពេលណាទៅ ត្រូវហើយត្រូវហើយ អ្នកប្រហ្វូមានមនុស្សថាគ្រោះថ្នាក់របស់ប្រធានហ្វូមិនមែនជារឿងចៃដន្យទេលោកមានការឆ្លើយតបជាមួយដែរ ខ្ញុំហើយនឹងជីងជីនធំឡើងក្រោមដំបូលតែមួយពេលនេះបងប្រុសខ្ញុំមានទុកខ្ញុំជាបងត្រូវតែទទួលខុសត្រូវចំពោះគ្រួសារហ្វូដូច្នេះអ្នកទាំងអស់គ្នាកុំជឿទៅលើពាក្យចចាមអារ៉ាមជីងជីនបើជាគួរឲ្យស្ដាយណាស់ហើយគ្មានឱកាសឃើញយើងអង្គុយនៅតំណែងប្រធានត្រកូលហ្វូទេ អាយិនអាយិនមិនចង់ចាក់ថ្នាំទេចាក់ថ្នាំឈឺណា អាចចង់សម្ដែងល្ខោនជាមួយយើង លោកជាណាអាយិនមិនស្គាល់លោកទេបងស្រីបងស្រីមានមនុស្សធ្វើបាបខ្ញុំបងគេពុតជាលប់មែន បែបថាគេបានបោកត្រូវក្បាលពេលនេះគេដូចជាកូនក្មេងអាយុ5ឆ្នាំ អឺលប់បានល្អលប់បានល្អជាមីលើកនេះប្រធានតកូលពូច្បាស់ជារបស់ឯងហើយអើលោកជាណាមកផ្ទះខ្ញុំធ្វើអីចាប់ចេញទៅខ្ញុំត្រូវការបងស្រីខ្ញុំត្រូវការបងស្រី អ្នកប្រធំលោកម្ចាស់អ្នកប្រទី2មានសតិមិនសូវល្អត្រូវការសម្រាប់សូមអ្នកទី2ទៅវិញសិនចុះសម្ដីជំនួយការឋានបានរំលឹកដល់ខ្ញុំជីងយានឆ្លាតយ៉ាងនេះមិនអាចឲ្យគេបោកប្រាស់ទេអ្នកលោកចង់ធ្វើអី លោកនិយាយជាការពិតឲ្យតែខ្ញុំលោតពីលើនេះទៅបងស្រីនឹងត្រឡប់មកវិញ ត្រូវហើយនៅខាងក្រោមមានមនុស្សចាំទទួលឯងអ្នកប្រុសមិនអាចលោកទេ អាចចង់កំឡងស្អី អ្នករដ្ឋធំបង្ខំបងអូនឲ្យលុតអញ្ចឹងមិនល្អទេ អឺបងស្រីខ្ញុំស្មានតែបងលែងត្រូវការខ្ញុំហើយ មានមាននេះជាលើកទី1ដែលនាងដើរលេងជាមួយខ្ញុំពីមុនខ្ញុំមកទីនេះតែម្នាក់ឯងហើយពេលនេះ នាងមានមើលព័ត៌មានទេប្រធានក្រុមហ៊ុនត្រកូលពូជួបគ្រោះថ្នាក់លទ្ធផល អាយ៉ា លប់បាត់ហើយ បងប្រុសគេទទួលតំណែងប្រធានក្រុមហ៊ុនតកូលហ្វូហើយហេតុអីក៏អញ្ចឹងមិនបានខ្ញុំត្រូវទៅវិញ នាងទៅចេញពីហ្វូជីងជីនពេលនេះត្រូវត្រឡប់ទៅវិញឬមួយក៏នាងស្លាញ់គេ ខ្ញុំសុំទោសផងបងប្រុស មានមានហ្វូជីងជីនមិនស័ក្តិសមជាមួយនាងទេនាងនៅក្បែរគេមានការជិះចាប់ប៉ុណ្ណោះនាងពិចារណាបានល្អទេ បងប្រុសសុំបងចំពោះខ្ញុំជាមនុស្សសំខាន់តែខ្ញុំសុំទោសខ្ញុំត្រូវតែទៅវិញសុំទោសផងចុះ ស្រីល្អិតខ្លាយខ្លាយនាងនៅទីនេះគ្មានសិទ្ធិនិយាយឆាប់ចេញ ច្បាស់ខ្ញុំផ្ញើវីដេអូនេះឲ្យទៅអ្នកកាសែតតំណែងប្រធានរបស់អ្នកប្រធំខ្លះតែមិនអាចថែរក្សាទេ លោកនិយាយពិតមែនណាឲ្យតែខ្ញុំលោតទៅបងស្រីខ្ញុំនឹងត្រឡប់មកវិញ មិននឹកស្មានថាមនុស្សចេតនានេះចំពោះពលប្រុសខ្ញុំជ្រាលជ្រៅយ៉ាងនេះទេ ខ្ញុំស្មានអត់ទេថាអ្នកប្រធំត្រូវផ្សាយដល់ម្លឹង ខ្ញុំចង់ដឹងថានាងអាចការពារហ្វូជីងជីនបានដល់ពេលណាអ្នកនាងខំអ្នកនាងមកវិញហើយ បងស្រីហេតុអីក៏មិននិយាយជាមួយខ្ញុំ រឿងរបស់អាយៀនតាមយ៉ាងម៉េច ជាមួយពួកយើងទៅវិញផ្លេចបាត់នេះ ឲ្យមនុស្សខ្លំមើលទីនេះឲ្យបានល្អ ជាមួយមើលចុះពេលនេះឯងមានអំណាចក្នុងដៃហើយភាគរយចំណេញរបស់បាឆ្នាំនេះអាចមិនអាចដំឡើងតិចតួចទេ ប្រាក់ខ្ញុំឲ្យប៉ាមុននេះមិនគ្រប់ចាយទៀត អាចធ្វើប្រធានទៅហើយដំឡើងភាគរយចំណេញឲ្យបានតិចតួចទៅយ៉ាងម៉េច ធ្វើជាមនុស្សមិនអាចលុបលុនពេកទេ យើងលុបលុនអើអត់ស្គាល់ពីដំបូងណាឲ្យឯងចូលគ្រួសារពូយ៉ាងម៉េចពេលនេះគឺធ្វើជាប្រធានហើយមិនចង់ទទួលស្គាល់យើងឯងក៏ពេកសោះណាពូចង្វាន់ស្លាប់យ៉ាងដូចមិនដេញ ប៉ាគំរាមខ្ញុំ មិនអាចទៅឲ្យឯងឲ្យប្រាក់ប៉ាគ្រប់គ្រាន់រឿងនេះគឺយើងមិនប្រាប់អ្នកណាទេ បានប្រាក់ខ្ញុំអាចបង្វិលទៅកងរបស់ប៉ាបានតែខ្ញុំសូមប្រមានប៉ាបើប៉ានៅតែនិយាយពីរឿងនេះទៀតកុំបន្ទោសខ្ញុំមិនគួរសម រឿងរបស់អាយៀនតាមយ៉ាងម៉េច អ្នកនាងធំថ្ងៃនោះនៅពេលដែលអ្នកនាងរត់ទៅបានគឺអ្នកប្រុសទី2ក៏បានតាមរកអ្នកនាងពេញមួយយប់ថ្ងៃទី2អ្នកប្រុសធំក៏បានយកអ្នកកសែតមួយក្រុមមកឡោមព័ទ្ធអ្នកប្រុសទី2ហើយបន្តមកអ្នកប្រុសទី2គឺមាន បងនេះល្អហើយខ្លួនឯងក៏មានគ្រោះថ្នាក់ បងស្រីស្អប់ឲ្យយានមែនទេ អត់ទេ បងប្រធាននិយាយថាឲ្យតែយានញ៉ាំបាយឲ្យបានល្អគេងឲ្យបានល្អបងស្រីនឹងមកវិញតែយូរយ៉ាងនេះទៅឲ្យបងស្រីមិនមកទេអាចយានពិតជានឹកបងណាស់ អាយៀនឆាប់គេងទៅ បងស្រីអាចយានខ្លាចចង់ឲ្យបងស្រីនៅកំដរអាចយាននៅទីនេះបានទេ គេងទៅណា សឿមានខ្ញុំដឹងថានាងមិនទៅចោលខ្ញុំទេ អ្នកប្រុស លោកប្រកាសឲ្យថារឿងដែលលោកធ្វើពុតជាឡប់សតិនេះមិនឲ្យអ្នកនាងដឹង ត្រូវធ្វើឲ្យពូជីមីងនោះប្រហែលសិនប្ររឿងមួយនេះគឺមានតែពូយើងពីរនាក់ទៀតដឹង បាទ អ្នកនៅពីក្រោយក្នុងគ្រោះថ្នាក់បងស្រីនោះសើបានហើយណា មិនខុសពីការស្មានរបស់លោកទេរឿងនេះតើតងជាមួយនឹងលោកម្ចាស់និងហ្វូជីមីងប៉ុន្តែពួកគេចាត់ការយ៉ាងស្អាត ពូជីមីងទៅទូលល្អណាស់ពូធានជាប្រកាសជាមានផ្លូវក្រោយរបស់គេសើមើលបន្តិចទៅ បាទអ្នកនាងមកហើយ បងស្រីបងភ្ញាក់ហើយហ៎ ចំណុចការថែនសុខភាពគេមិនល្អជប់អីនៅមុខគេធ្វើអី ខ្ញុំគាត់ខ្ញុំមិនល្អខ្ញុំមិនល្អ កូនដើកបងស្រីខ្ញុំមានកូនដើកបងស្រីកូនដើក ជំនឿរបស់គាត់ពេលណាជាវិញ នៅមិនទាន់ចេញពេទ្យជំនាញខាងខួរក្បាលមកទេស្ថានភាពដូចអ្នកប្រុសគឺអាចជាទៅវិញដោយខ្លួន បានអញ្ចឹងលោកគ្រូពេទ្យផ្នែកខួរក្បាលគេចុះ អ្នកនាងថាម៉េច ខ្ញុំថាលោកពេទ្យផ្នែកខួរក្បាលមកជួយគេ ថាម៉េចគ្រូពេទ្យថាម៉េចគ្រូពេទ្យដែរ លោកចាប់បានរឿងអី អត់ទេគឺខ្ញុំគិតថាពេលនេះលោកម្ចាស់គាត់ឃ្លាំមើលតែរហូតបើសិនជារកគ្រូពេទ្យមកមើលខ្ញុំខ្លាចតែមិនល្អជាមួយអ្នកប្រុសទី អាយានខ្លាចណាស់កម្រគ្រូពេទ្យមកអី អញ្ចឹងខ្ញុំគិតមើលសិនមិនអាចញ៉ាំវាទៀតទេ តែតកោពូថ្ងៃនេះគ្មានសកម្មភាពអ្វីទេយកមិញលោកម្ចាស់មានតារាស្រីថ្មីមកទៀតហើយ 2តែគាត់ធ្វើមិនអាចប្រហែលទេចំណែកប៉ារបស់យើង បាទ បញ្ញាប់ចាត់ការចុះ បាទ ហ្វូធានជាខ្ញុំស្អប់បំផុតអ្នកដែលគំរាមខ្ញុំម្ដងហើយម្ដងទៀត បងស្រីបងស្រី អាយានអាយានកាត់អី កូនដើកខូចហើយកូនដើកខូច មានល្អដែរនេះ បងស្រី ជួយទៅលេងទេ បងស្រីបងស្រីជួយងូតទឹកឲ្យអាយានតិចមើលអាយានដុំដល់ខាងក្រោយទេ សមីពេលនេះអាយានគេមានប្រាជ្ញាស្មាននឹងក្មេងអាយុ5ឆ្នាំណាចុះអេប្រយ័ត្នប្រយ័ត្ន ហើយមិនស្លៀកកឯង អាយានមិនចេះស្លៀកពាក់កៅអៅទេបងស្រីជួយខ្ញុំតិចមើលខ្ញុំគេជាមួយបងដែរ អេទេទេកុំចាំអញតែបន្ទប់អញវិញ អាយានចង់អោបបងស្រី អាយានគេឡប់មែនឬក៏គេខ្លាំងខ្លាយហើយបាច់ជាពិបាកទល់ជាមួយគេយ៉ាងនេះ អ្នកប្រុសស៊ើបរួចរាល់ហើយលើខ្លួនរបស់លោកម្ចាស់ពិតជាមានផុសតាំងមែនមនុស្សយើងបានរាយការណ៍ថាយប់នេះគឺហ្វូជីមីងមានសកម្មភាព យឺតបន្តិចទៀតប្រហែលជាត្រូវប្រមូលសាកសពឲ្យគាត់ហើយមើលទៅឲ្យគាត់ចុះមក បាទ ដាក់ពួកឯងដាក់ពួកឯងដល់ថាយើងជិះដល់ទេជីងៀនក្រៃអីយកមនុស្សឡប់សតិហើយឃើញខ្ញុំមិនឡប់អត់សង្ឃឹមហើយមែនទេ ហ្វូជីងយានបានលោកស្ដាប់បង្គាប់គឺពិតជាល្អណាស់ មានមានកុំទៅមានមានកុំភ្លេចពីខ្ញុំណាអាយាននឹងស្ដាប់បង្គាប់រហូត លោកដឹងថាខ្ញុំជាមានមានអាយានលោកដឹងខ្លួនវិញហើយ មានមានគឺជាមនុស្សដែលអាយានស្រឡាញ់បំផុត ជាកូនក្មេងបែបនេះដឹងថាអ្វីស្រឡាញ់ដែរ បើអាយានមិនយល់មានមានអាចបង្រៀនខ្ញុំបាន នេះបាយមិនហើយ គឺគ្រោះថ្នាក់តិចតួច មានស៊ើបដឹងអ្នកបង្ករឿងទេ សុទ្ធតែគ្មានបានការមកជុកឡងទៅហើយទៅពេលសមោមនុស្សក៏រំឃើញ អញ្ចឹងមួយរយៈនេះបាននៅផ្ទះជាបាលបូចុះ អញចង់ធ្វើស្អីចង់ធ្វើស្អីលោកក៏ទៅសួរកូនប្រុសរបស់លោកទៅម្នាក់នោះគេចង់ធ្វើស្អីទៅមនុស្សរបស់គេតាមដានលោកចង់សម្លាប់លោកសម្លាប់យើងមិនអាចទេឯថាជីមីងសម្លាប់យើងឯក៏យើងត្រូវទៀតខ្ញុំក៏មិនដឹងថាអីដែរប្រហែលជាលើខ្លួនលោកមានកំហុសរបស់គេបើលោកមិនចង់និយាយអញ្ចឹងលោកចុះពីឡានទៅវាចប់រឿងបាត់ដែរកុំកុំកុំយើងចុះពីឡានច្បាស់ជាត្រូវស្លាប់អញជួយផងទៅគឺខ្ញុំមិនជួយមនុស្សគ្មានតម្លៃទេយើងមានកាមេរ៉ាសុវត្ថិភាពឡានមុនពេលអត្រីឯងមានគ្រោះថ្នាក់កើតឡើងនោះឲ្យតែឯងព្រមជួយយើងយើងឲ្យកាមេរ៉ានោះទៅឯងចុះទៅជាយើងជាឪពុកឯងឯងពេលដែលចុះពីឡានមានមនុស្សឲ្យកាសទៅលោកលោកពាក់វាហើយស្ដាប់បញ្ជាប្រហែលជាត្រូវរំលងតិចតួចទេយើងអាចរំលងតិចតួចមិនទេមិនអាចចង់លុបលាបការសង្ស័យរបស់ពូជីមីងលោកត្រូវតែរំលងតិចតួចត្រូវនៅមានទៀតបើវីដេអូមកដល់ដៃខ្ញុំអញ្ចឹងសំឡេងតែយើងនិយាយគ្នាលើឡាននេះខ្ញុំនឹងផ្ញើទៅឲ្យពូជីមីង គ្មានបានការសូម្បីតែហ្វូធានជាម្នាក់ក៏ពួកឯងចាត់ថាមិនបាន លោកចាត់ធំពេលដែលបានទៅបុកនោះលោកចាត់បានគេចេញល្មមទីនោះមានមនុស្សសង្ស័យខ្ញុំមិនបន្តសកម្មភាពទៀត ចាប់មនុស្សខ្លោមមួយគាត់បានល្អរកឱកាសចាត់ការគាត់ចោលទៅ យល់ហើយ ថ្ងៃស្អែកសន្និសិទកសែតពិធីឡើងតំណែងប្រធានត្រកូលហ្វូធ្វើជាធម្មតា យល់ហើយញ៉ាឲ្យពូជួយជាមុនឲ្យគេស្ងប់ចិត្តបើជិះវិញបានដឹងលទ្ធផលយើងក៏មិនល្អដែរចាំក្រៃចុះកូនប្រុសទៅពីសុទ្ធតែចង់សម្លាប់យើងយើងមិនឲ្យឱកាសនេះទៅពួកឯងទេយើងរត់សិនហើយ សូមទៅជាមួយពួកយើង លោកលោកនេះលោកមានច្រឡំទៀតលោកនេះ ចាប់ពីថ្ងៃនេះទៅខ្ញុំនឹងទទួលតំណែងជាប្រធានត្រកូលហ្វូខ្ញុំនឹងប្រឹងប្រែងអស់ពីលទ្ធភាពដឹកនាំត្រកូលហ្វូត្រឡប់ទៅដល់ចំណុចកំពូល លោកប្រធានភូមិមានដំណឹងថាលោកម្ចាស់ត្រូវបលីចាក់ខ្លួនសូមសួរថាដំណឹងនេះពិតប្រាកដដែរទេ ប្រធានហ្វូអ្នកកសែតថតបានប្រហែលថ្ងៃមុនថាលោកម្ចាស់គ្រោះថ្នាក់ចែកបានតែមានអ្នកសង្ស័យថាជាក្រុមការរបស់លោកពេលនេះតើលោកមានអ្វីបកស្រាយទេ ពាក្យទាំងនេះខ្ញុំមិនได้ขับផ្សព្វផ្សាយមកពីកន្លែងណាទេតែខ្ញុំអាចបញ្ជាក់ប្រាប់អ្នកទាំងអស់គ្នាថាមិនទាក់ទងនឹងខ្ញុំសូមស្វាគមន៍អ្នកទាំងអស់គ្នាមកមើលវីដេអូផ្សព្វផ្សាយថ្មីរបស់ត្រកូលហ្វូ ឲ្យតែខ្ញុំលូតចុះទៅបងស្រីនឹងមកវិញទេ ត្រូវខាងក្រោមមានមនុស្សចាំទទួលអ្នកប្រុសមិនអាចលូតបានទេបិទចោលឆាប់បិទចោលភ្លាម វាល្អមើលនៅខាងក្រោយហើយនេះត្រូវបិទចោលជាងមិនគាត់ជាត្រូវចាត់ការពួកគេ មិនដូច្នេះទេបងជីវ៉ាន់បានដល់អាយុបន្តវេនត្រកូលហ្វូហើយបាទនៅចង់ចាំ គាត់តែអាជីពក៏ដឹងដែរពួកយើង យ៉ាងម៉េចមិនអាចចិត្តទេបាទចង់ឲ្យបងប្អូនពួកគេបណ្ដេញយើងចេញពីគ្រួសារហ្វូ ចាត់ការចុះ ហ្វូជីងយៀនឯងធ្វើពិតជាឡប់មែនទេហ្វូជីងយៀនឯងពិតជារឿងអ្វីក៏រៀបចំផែនការទុកមុនមែន ចាំបន្ទោសបន្ទោសលោកលោកលុនពេញកូនលួចលាក់ម្នាក់មិនដឹងអាចសម្លឹងមើលរបស់ខ្ញុំបានទេ ឯងមិនអាចចាត់ទុកយើងជាមនុស្សគ្រួសារហ្វូពិតប្រាកដទេឯងក៏ចឹងហ្វូជីងវ៉ាន់ក៏ចឹងមិនថាយើងយកចិត្តគាត់យ៉ាងម៉េចគាត់ទទួលស្គាល់តែឯងម្នាក់គត់ គាត់បានឡាយវីដេអូកូនរបស់យើងម្នាក់គត់ ត្រូវហើយពួកឯងតែតែឈរនៅកន្លែងខ្ពស់ធ្វើឲ្យគេស្អប់ លោកមានរឿងអីត្រូវនិយាយជាមួយនឹងប៉ូលីសចុះសូមពួកលោកនាំគេទៅប៉ូលីសទៅ ឯងឯងមិនអាចធ្វើបាននេះទេយើងនឹងមានភាពហ៊ុនត្រកូលហ្វូ50% នេះជាត្រាប់តខ្លួនរបស់ស្រីទុកឲ្យខ្ញុំរួមបញ្ចូលនឹងភាគហ៊ុនពូជីមីងមិនថាត្រង់ណាទេលោកសុទ្ធតែចាញ់ហើយយកទៅមាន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 ស្ដាប់ខ្ញុំបោះស្រាយសិនទៅ អត់គេអញ្ចឹងសប្បាយទេ ខ្ញុំគ្មានបំណងខកនេះទេខ្ញុំធ្វើឡប់ៗដើម្បីពួកគេធ្វើប្រហែលតែប៉ុណ្ណោះ ត្រូវហើយលក្ខខណ្ឌដែលលោករៀបចំខ្ញុំបានចូលរួមដែរតែខ្ញុំគឺជាមនុស្សល្ងងឲ្យលោកបាក់ឡើងមកវិញអស់ហើយ ថ្ងៃនោះខ្ញុំដាក់ខ្លួននៅក្នុងទីពេទ្យខ្ញុំឃើញពូជីមីងចង់សម្លាប់ខ្ញុំខ្ញុំមានតែធ្វើឡប់ឈួតទើបអាចរួចផុតបាន ហើយអីមកលោកអត់ប្រាប់ខ្ញុំ ទីមួយព្រោះតែពូជីមីងនោះគ្រោះថ្នាក់ខ្លាំងពេកខ្ញុំមិនចង់អស់នាងចូលរួមទេនៅពេលដែលបន្តប្រកាសទីពីរខ្ញុំចង់ដឹងថានាងចង់បានអ្វីពេលមុនខ្ញុំនិយាយរឿងពួកយើងគួរតែចាប់ផ្ដើមជាថ្មីទៅយើងចាប់ផ្ដើមជាមួយគ្នា ស្រីចង្រៃទៅស្លាប់ទៅ អាយិនអាយិន ខ្ញុំស្លាប់មនុស្សហើយខ្ញុំស្លាប់មនុស្សហើយ អាយិន សឹងមានកុំទៅអី ខ្ញុំមិនទៅទេខ្ញុំមិនទៅទេខ្ញុំជិះលោកទៅពេទ្យ ពួកយើងទៅផ្ទះ អាយិនលោកយាយមកសួរកន្លែងណាខ្ញុំឲ្យពេទ្យឲ្យលោក ជប់សិនខ្ញុំមិនអាចហប់នាងជាលើកចុងក្រោយបានទេ លោកធ្វើគេភ័យណាស់លោកដឹងទេ សូមទោសសុទ្ធតែកំហុសខ្ញុំខ្ញុំមិនគួរកុហកនាងទេខ្ញុំក៏មិនគួរឃុំនាងនៅក្បែរខ្លួនឯងដែរ ចង់ប្រើរបួសសុំទោសមែនទេខ្ញុំមិនទទួលចាំឲ្យបងជាសះស្បើយសិន នេះគឺគេយល់ព្រមដឹកខ្ញុំហើយ មានមានមកតាមខ្ញុំតែបានទេខ្ញុំមានពាក្យត្រូវនិយាយជាមួយនាងសឹងឈីត្រូវបានបញ្ជូនទៅប្រពៃហើយនាងមិនបាច់ព្រួយបារម្ភទេ អរគុណបងប្រុសណាស់មួយរយៈនេះបងមកថែខ្ញុំរហូត មានមានពេលនេះមានពាក្យខ្លះចង់និយាយចេញមកតែវាដូចជាអត់ប្រយោជន៍ខ្ញុំនៅតែចង់សួរនាងថានាងពិតជាចង់លេងជាមួយហ្វូជីងយៀន បងប្រុសសឹងពីមុនមកខ្ញុំទុកបងប្រុសដូចជាបងប្រុសបង្កើតពីមុនក៏អញ្ចឹងពេលនេះក៏អញ្ចឹងថ្ងៃក្រោយក៏អញ្ចឹងដែរ ឡមិនថាយ៉ាងណាកុំលំបាកដល់ខ្លួនឯងនាងសមនឹងទទួលបានក្តីស្រឡាញ់បំផុតក្នុងលោក បងក៏អញ្ចឹងដែរហេតុអីមកទីនេះ ប្រពន្ធដឹកខ្ញុំខំតាមទាំងលំបាកជិតបានត្រូវគេដណ្ដើមយកទៅបាត់ហើយប្រកាសជាត្រូវមក អ្នកណាជាប្រពន្ធ យល់ព្រមឬការនឹងបងទេ សុំគិតមើលសិន មាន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  ខែក្រោយចុះ មានមានអូនចាប់ផ្ដើមថ្លៃបងតែពេលណាពួកយើងរៀបការពេលណាបើចង់យើងរៀបការពេលនេះតែម្ដងទេ រឿងរបស់ពួកយើងទើបតែបានចាប់ផ្ដើមទេ